Mô tát sa bhagavato arahato samma sambuddhassa namo bhagavato arahato samma sambuddhassa namo sambuddhassa te bisa bhagavia arahang samma Quên chia charana sampanna sokata long kavi tu anantara bodhisattva sang tha te vemado sanang puntho bhagavia te tang arahati kona sang yon tang punthang mi tăng cha quân thiang ị mê hệ sang ca rê hệ áp hi bó chế di mi swak ha tàu phê kia vẹ tăng tên tì cao ế ca lê cao ế hệ pa sĩ cao áo pan na yi cao pan chan tăng Bồ Vinh Nhu Hê Tê Nạch Tê Tăng Xoan Kha Ta Ti Cô Na Sang Dọn Tăng Thầm Bèn Sê Ra Sang Chà Thầm Bèn Ít Mê Hệ Sang Ca Rê Hệ Áp Hi Bó Chê Di Mi Sô Pa Đê Pa Nâu Phê Kia Vẹ Tàu Thô Chu Pa Đê Pa Nâu Phê Kia Vẹ Tàu Sa Va Ca Sang Khô Nhia Gia Pa Đê Pa Nâu Phê Kia Vẹ Tàu Ca Sang Khô Sam Mây Chê Pa Đê Pa Nâu Phê Kia Vẹ Tàu Sa Va Ca Sang Khô A Hôm nay vào Pa hôm nay vào Sông Hợp Tục xuất khẩu sa mây chê pa đê pan nào phê kéo gà tàu sa wa ca sang khôi giá trị tiền chân ta ri po ri sa yu kiên ta po ri sa pong kê ri e sa phê kéo gà tàu sa wa ca sang khô a hôm nay giàu giàu tiền khề này giàu anh cha ri ca ra đây giàu anh đơn ta rằng quan nhân kê tăng lô ca sa tệ tăng sô pa đê pan nàng tăng sang khang sê ra sa ngạc miên hệ sang ca rê hệ a bị bó chạy di mây anh chỉ dùng tự tụ xong chỉ dùng tự tụ cũng nào kì sao lúc một cầm Quan tia mi chế tinh giang sam bèn sam bát ha đề sop pa tân thể tăng ô thân quân thể đồ pang sa ca lang sa tia chế va mai chan ta namasana yang namasamana yang panya pisan tiang vi bọ lăng sa nộp hia ven đà hà tan đà ra giao đợt coi trình anh kêu vào bị thông em đất mà chết là kêu phát giá là lấy tục chuyên là kêu một con này tục chuyên là kêu dùng chơi mà đi chơi là kêu bọn này chơi là kêu bị thông em đất ông chia xong chơi mà chơi thông miền sơn nhưng mà là kêu lớn chọc đàm thông sơn đi kêu đại thô phong sơn thành địa thô hỏi nhận tới một ban chia bên trái đó nhận dùng một bộ sản chặt lý hay nâng này nhận dùng tờ cái chữ đó một hai tao phải nâng đây ai chơi chơi được rồi hay được rồi thôi mình chơi chơi dùng được tất và nếu bạn quỳ đi bạn thì dừng quỳ thì sẽ quỳ tí hết cả còn bạn sợ chấm chiến bạn nhìn dùng một tòa thế đấy bạn
nhận đang ngày anh Phong anh lấy từng người buồn anh đấy cái thức mục sàn Ninh thằng lơ Tiết anh chọn màu Ninh chọn cả hai nên chị vợ cái hai này thằng lơ trâu mặc khâu ấy Tiết khâu khâu Không chắc cả năng dây nè rồiព្រះពុទ្ធជាទីពឹងជាកំណឹងសំសានតាព្រះអង្គការប្រាថ្នាធ្វើកសាងឱកាសយូររាប់ដោយយ៉ាងកណ្ដៀហូកិនគោបានត្រាំងជាសម្ពយោច្បាស់ជាគ្រូលើភូមិឋានធ្វើកម្មជាកំរត់ត្រពុំបានតោយាលោកបានប្រានvâng sanh tang các làm bằng rồi trong non khắp chia cô ơi vân vân ăn tồn đừng phong thông hang tang mình đằng thôi chiếc chân o xa sông không pre quân tay sang xóm chết cầm sông nơi thua pra bay phần vi xe xuân độ anh nàng để lành hai bia song ông xa vàng miền sang rang sát hiệp rong con đôi quân sơ trăng cứ samadhi bánh nhang tự nhiên cái lạc miền không an mà chia quanh nhật hệ ta cho tất cả chia cô sầu nhung xôm ăn xe ra sinh và bon con chia bon priệt tôn bon chia mong con đò sông xanh cái nước có dịch dụng ai lần vui bạn này tới bộ vậy trong đang vui biểu nhẹ tới bạn ở đây thì nhom sôm namaskar lệ khát hà ông sẽ say bằng cùng con tiếng bay qua lời lòng trai lông càng cô son ôi bắt đầu nhật nhom na bên bố smathia đôi cho xa thông tu địa sôm ôi cùng chan bằng chuyện tranh cha ngày theo anh trai công bay miền đòi còn lăng an một tiệm ôi nghĩa xây miền sông ăn san công miền mùa đôi con namaskar trai bát nàng sông a ni san nô đàn ở than đập biên ôngព្រះសព្វយុពនវិសេផនត្រៃលោកាគ្មានមនុស្សឬទេវតាប្រដូចបានកំចាន់ដែលគេឡាយគ្មានឲ្យសែកនៅសិលខានយ៉ាងជួនទាំងប៉ុនបានឲ្យត្រាដឹងខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមជាទីពឹងព្រះអង្គខ្លងផនស្ទឹងបានដល់ច្រាំងអង្គជាទងជ័យធំត្រជ័យបងហាញត្រៃអង្គហើយជាទីពឹងក្នុងត្រៃភូមិព្រមទាំងទេវតារំចូលច្រកនៅក្រោមម្លប់អូធិញានបានសុខាខ្ញុំចេញចូលមកខាងក្នុងបានទេចេញមកអត់អីទេយើងទៅមកកន្លះអីទេបើមិនយូរទេបងសូមចេញនឹងចេញមកខិតមកទីមកតែដូចខាងក្រោយនោះកន្លែងឲ្យតែមានកន្លែងអង្គុយយើងអត់ស្អាតនេះចេញទៅយកនេះអត់អីទេទេតូចអង្គឲ្យទៅតូចចិត្តចិត្តតូចអន់ចិត្តអន់យើងចេញយកទៅប្រសាទក្រោបឈោទាំងអស់គ្នាចាំទទួលលោកគ្រូអញ្ជើញមកទាំងអស់គ្នាខ្ញុំក៏សូមអញ្ជើញចេញយកក្រោបឈោទាំងអស់គ្នាទៅបងសូមអញ្ជើញហ្នឹងហើយចឹងញាតិញោមចឹងសូត្រធម្មមកថែមបែទៅលោកគ្រូចេញដល់
หังรีขยมบองกุมวันเตียชวงเปรียเพกเวียเปรียงทอทลายทลาโปร่งเตียงเปรียงสองโพรพังใส่ลางลมอ่อนเปรียปุนนิเยี่ยมสมเอาสมสันปะเดบันตามทอสังสนาบวลอโดยเปรียเนียมมาเมียนกาเตียงเตียมเกลงรอเวียมรอเวียดโซนปองสมเอาศาสนาสามปนบริสัทมวงหมดรวมจนโตรตรงทันเทเจรการอภิบาลโดยสองพรมเปรียงสวตรองจันจังสังขางเทวดาเมียนกาโกรมเตียงไงเตียงยกขนมเปรียศาสนาสมบานสมรักโดยได้ปรารถนาตนะหาตกขาจับบองเตียนจึงจำบนบริสุทธิ์ขนมตีโหดดอกไงบนใส่จางกัวตึงดองบโกนรวมกันละออกรวงโทสับรองเตียนไฟดองสังรวยปีเคลียนปลัวเตียนรมดองเตียนเจียเทวทอลมอสับรองเตียนเมียนจัดสว่างสังครัวชีวิตตรอมจอมตามสันดานเจียมัดรวมปราณฉลองพบโง่เงินเตียนกายบอมบะโมหังขนมจันบานตราดังปันตะบันเตียนมาใหม่นายอาปงเตียนเนียทัปไดก้อนดังเมืองก่อนสามสับปรำไปอัมไพรปลอดภัยอาบายสมเอาพระพุทธศาสนารุ่งเรืองจำเริญสมเอาพระพุทธศาสนาสายตูเตอเป็นสกลโลกสมเอาโลกแต่มูลบานประกอบโดยสันติเพียงเปรียสาเขียมนีสัมปนตรงตราธานันเทสันเตปรังสุขังปุมเมียนสิ่งใดสุขนเตสิ่งใดสงบลายสเปสัตตาเวรีหามตุสุขิตาหามตุนันตงคาหามตุอัมเชียปัญเชียหามตุอเนคีหามตุสัมปันติตัสไขอันตานังปริหารันตตงคำปันตาจะนันตงขาพยามปันตาจะนันพยังจันดิสาวกาหัมตุสัมเปเปปาเดนาวการจุบจุมคดีเดิมเตลกรูไทยนี้ไปโดยสาธาดวงหลายกระทำมองนั้นคือยังเจนเตอร์วอดปุกไอจังไปก่อนสมเด็จพระสังฆริยสมเด็จพระมหาสมัยเทียนทุบดีแต่เราโดยสาธาไทยนี้ดำเนินการประชุมแล้วให้ก็เป็นเยี่ยมไปตมองบุญกันแล้วโดยเช่นดำไปปะปะคอลมไซคลีไอเซ็งเซ็งที่องกระดาษพาไปเพื่อนเคยท่าบานนักครูตั้งปีจุยหมดได้ครูทอมเบียจายจมจุดนึกลมจากจีประเทศอะไรไอในมณฑลมาแต่ก็จุดจุดในหนึ่งเรื่องครูđó là về bàn chơi được cừu tiền ở và tới hay son là niệm thô tạm cả cua bằng bầy sai sập này tí dần dần trình tự bằng bầy sai sập này tí dần trình tự là món bèo lia Anamo Thani So Monung Te Vata Miên Kha Ko Rom Tiang Thai Tiang Yong Khnong Prea Sasana Sam Đành Đôi Đây Pratna Ở Nơi Tâm Na Ha Tục Hà Cho Con Som Anamo Thani Yêu Tạo Tế Cơ Som Chơi Được Rú Đăng Cảnh Thầm Việt Sanat Hiện Dòng Som Nông Định Gia Bọn Kỳ Vinh Chất Rằng Rồi trên những dòng số thì bọn cần chốc nâng thang dùng bà sọc phun cuông thì trên mà tàu hay nơi thế bọn rồi rồi sân bà
nhung cô chân mà hay có sông chân để thấy chiều tàu để sông chân là cô làm cần thằng mình sẽ làm máu hay chân nhung vẫn phải sát sâu lên mà bị không được cái sân mà mình kêu hàng cào ứ nội vô tận hàng cào một thiệt cho mà bây giờ bạn lên sẽ đó dân tàu tới chơi là cô làm cần thằng mình sẽ tới hay là cô cần bí chơi là thằng mà son này đi cho mình cô chơi cố có số thôi cũng rất là lời từ đến ở đây là bằng và khi thì dùng được cùng thôi ở phía hay bằng cả là đủ là được có cái sự này thì mình thì xong cả mua thì thang đi ca đây dạ bà thảo cha bia nam mô tham pa ve sa dạ chủ cha văn cô tham mô a yang san te ca rao pa đây tao tao tăng pa nam a mi khom ven pre san khom a na chia pho pra pa đôi ông prem vây pra ca chia con lông tâm nan chia bông quên chia mười cha chia mơ đã trăng không kê cha nhăn chân từ căn về năng thiên ban chuyện càng mấy ở tại chỗ tụi con tông dòng cái này ơi đồ đột nhiên nếu tiếp cả lời ấy được tóc sân cả lời tóc đi sân cả lời tóc sân cả lời tóc sân chúng tất cả phải chơi từ lúc phải tôi nhá ý tôi cả cụ này là người sao phải chun thì thôi rú sẵn cái khu vực ở ngoài này thì cái này như cho bạn trước hai thứ mà toàn bạn chúng rồi chạm cái tới một cái thêm anh chạm phải ra xin sẵn cái này dùng có thì sáng thì xin sẵn tới chuyện là chun thì ở bên khác hoặc sông chơi cho nên sông chơi thì dùng ở khi mà sông chơi và sợ sụp chiếu cái thứ được quay lại và buổi chiều nó không bông là ngay từ nhận dọn có sát skim sát thấy có sông ra xài và có skim sát đó tha phiếp sông và cả chia có đồng viên khla đồng bày chia chùm đời và cái lùng cha ông khla của bàn xua trong cả na tha phiếp hay dịch trong của bàn xua trong cả na tha phiếp đấy miền cái trong bài ấy ban từ điều ru từ grab thành công qua số này về hà số mấy thiên thực đấy thì chắc trong cả tham hiệp ở miền trong lời ấy ra thế còn được thà được ru chia sọt rồi được nông được Phật Sasana trong được Phật Sasana còn miền sạp ban pre song thì thạch sọc krong khai rồi ở thạch chia và hãyการปีสมนายเปรียมกลเตปีจาองซุ่มกงเปรียจนนึกครูก็มีการจิงโจวดมหามตรีกราพันกุมกลสมนายเปรียมกลเตปีจาของได้ไอตระเมาเตอร์ก็
รัวเรียนครูเตอร์จังโดยสาธารณบริบาลเฮียงสมได้เรื่องหาสมิธีทุกได้สมได้เปลี่ยนเตรซองเจริญอ๋องนิมนต์เตอร์ประสาทเปลี่ยนมหากรกฎไอ้ตั้งปีลูกครูตัวบานกรมเงียเฮียสันติเย็นมหากรุสรีวิจิตรแล้วลูกครูก็มันตอนมีนักการดูกราบแห่งกรมกสมได้เปลี่ยนสังคณิโกตีแล้วให้ชมกระดาษทาเพียก็เรียนจังกรรมวิธีดีแล้วไปลูกครูโจเตอกราบแห่งกรมกสมได้เยี่ยมจ้าให้โยมประกอบสัตย์สัตย์สารสารของลูกครูก็เจอเอาหนังมาลูกครูเตอเลยถ้าแม่เตอแม่ด้วยทางแม่ลูกยุทธทางจีลูกครูเตอทั่วấyก็ได้คือกราบแห่งกรมกสมัยสมัยสนาสุขตุกรีสุขเพียบลูกครูไอ้จะดังยังเตอสู้รีสุขเพียบสมัยสมัยสู้ลูกครูยังเตอมาเป็นการสมัยสนาการเรียบเสียในโดยทั่วอย่างนาต่อเติมไปได้ยืนต่อกำลังระบอบสมัยต่อเติมสมจีนครูอันครูสมัยอุทธรณ์สนาให้ครูว่าเป็นสรุปสรุปครูตอนเจอครูต้องไปจัดสมจัดต่อสมอนุโมทนีก็นะมักกะให้กลุ่มคนจัดนั่งบุญประองกันเหลือแค่ทานตูปูนี่น้องทำนายหลงจำไปไปเรียเลยหลงจับใจปัญญาจุดตาบานเรียกาbệnh hãy con nè nòng bánh cho lộng trà nhiên là xa rào nó có bị chuyện bị và thua sầm mình nhớ sam sập mùi nâng cả chỉ ạt xịt đây này ở đây mẹ nó giang na con nè rồi thầm đá cái dân đăng đà đây với mẹ năng à là miền ngực nòng sạch chả bị phèn rồi đầy đòi ăn đòi sự đây buồn năng à nòng ăn này sạch chả chẳng buồn năng người tục sạch có miền ăn buồn nó sẽ một tí ạt sự cái đấy á buồn hay nỉ rau có buồn ở đây giùm mẹ để tha này diện nạt thao những đời ạt tham nằm chanh ở đây giùm mẹ nó ạt đó thì cái đây này ở đây giùm mẹ năng hệ thoát thao để ạt thao chỉ hai cái đệ bát tía chỉ hai chỉ đệ bát tía ai sầm rải ba nơi cái này bền mình chia hai tập chạy thế ở đây giờ mẹ nó chỉ thăm mẹ chỉ hai thầy nỉ rột nó chỉ ạt thả chỉ phò sầm rải sầm rải của cô đại banอะไรอย่างแม่นั่งคือบานสำรัจนิโรธนั่งไงคือเปรตในเปรนนั่งคือการบรรกาศล้างในสิ่งใดตกเชี่ยสมบัติบ่เนี่ยบานอะไรอย่างแม่นั่งการบรรกาศตกนั่งไอ้เชี่ยบารมมาสับเชี่ยเปรตในเปรนอัดเมียนเปรตในเปรนอย่างดัดใจเจ้เปรตในเปรนเชี่ยตึกได้ในปดบ่อสัตว์ยังกบปองกบเนียได้ใจจะพัฒนาไปในเปลี่ยนนั่งคือเมียนอะไรอย่างแม่นั่งที่ในเยียนัดเท้าที่ให้ถวัดเท้าที่เตี้ยสนัดเท้าที่อัฐปไตยยัดเท้านะอะไรอย่างแม่นั่ง
khơi pre niệm tiền miền pre niệm tiền chia ram hay có phơi cách nòng sạch chạ chẳng buồn nắng prom khnia năng thép ở tây giặt thao đợi thép ở đây phơi ở tới này cam nè thép ở đây chia thông vô nòng lột cái dạ nó nòng sạch lột nắng cái thông này là cầm miền cầm lăng chặt chạy phục triệt cầm na sum bayแต่เมเรียthìเรียก็เอาเทรนโรบานទៅតាមបាបកម្មនឹងសត្វលោកប្រព្រឹត្តទៅតាមកម្មសឲ្យវិបាកសលោកយៈកុសលកម្មខ្មៅឲ្យវិបាកខ្មៅហ្នឹងបាបកម្មទាំងសទាំងខ្មៅឲ្យវិបាកផលហ្នឹងទាំងសទាំងខ្មៅតែដល់ទៅអរិយមគ្គនេះគឺកម្មមិនសមិនខ្មៅមានវិបាកមិនសមិនខ្មៅលោកកតរៈវិបាកសោតាបត្តផលជាដើមហ្នឹងហើយប្រព្រឹត្តទៅដើម្បីអស់កម្មហ្នឹងហើយព្រះពុទ្ធអង្គមិនដែងក្នុងអង្គុត្រកាយចតុករិបាតហ្នឹងនៅបន្ថែមខាងចុងហ្នឹងគឺត្រង់ដែលប្រព្រឹត្តទៅដើម្បីអស់កម្មហ្នឹងឯងមានតែអរិយមគ្គហ្នឹងឯងដែលជាធំលើកម្មវត្តដាក់ហ្នឹងណាហ្នឹងឯងធ្វើឲ្យដាច់វត្តដាក់ហ្នឹងទៅបានហ្នឹងឯងអរិយមគ្គហ្នឹងដោយអត្តតែព្រះធម្មសេនាបតីសម្ដែងមាន31មិនមែនមានតែ4ហ្នឹងទេនេះគ្រាន់តែលើក4ហ្នឹងមកដែលយើងធ្លាប់ឃើញកន្លែងផ្សេងតែដល់ព្រះរិបុត្រសម្ដែងក្នុងបដិសម្ពិទាមគ្គដីដកលេខ69ហ្នឹងហ្នឹងឯងក្នុងលេខគ្នា30ប្រមាណតាមគាត់ហ្នឹងហើយហ្នឹងក៏មាន31ដោយរាប់បរិក្ខហដ្ឋោដោយអត្ថកម្មយកទី1ព្រះថាបញ្យលសម្យុទ្ធធម៌កម្មយកគ្នាទៅវិញទៅមកហ្នឹងឯងក្នុងគណៈនៃអរិយមគ្គហ្នឹងគឺមានចិត្តមួយហ្នឹងហើយមានចេតសិក36ហ្នឹងហ្នឹងឯងហើយក៏អង្គនៃអរិយមគ្គហ្នឹងចេតសិក8ហ្នឹងហ្នឹងឯងសម្យុទ្ធធម៌បរិវាររដ្ឋោដោយអត្ថជាបរិវារនៃគ្នាទៅវិញទៅមកហើយបរិបូរណាបរិបូររដ្ឋោដោយអត្ថបរិបូរហើយក៏អាចផ្សេងទៀតទៅឯកដ្ឋោទៅអវិខេបដ្ឋោទៅហ្នឹងឯងបគាហដ្ឋោទៅណាបគាហដ្ឋោផ្គងដោយវិរិយៈហ្នឹងឯងហោហែគ្រប់ទាំងអស់ហ្នឹងទេណាហ្នឹងឯងដោយអត្តហ្នឹងគឺអរិយមគ្គហ្នឹងឯងដែលនាំបរមសុខហើយជារៀងរហូតសុខហ្នឹងគឺបានសម្រាប់ផលគឺនិរោធហ្នឹងណាហ្នឹងឯងគឺការរលត់ទុក្ខនិរោធហ្នឹងរលត់ទុក្ខព្រោះអស់បច្ច័យហ្នឹងឯងសង្ខារនិរោធយើងនិរោធគ្រប់គ្នាមនុស្សយើងក៏និរោធគោបីអីឲ្យតែសង្ខារធัวសេះដំរីសង្កតៈធัวអាចจะមានការកើតគឺតែមានការរលត់ហ្នឹងនិរោធហើយសង្ខារនិរោធហ្នឹងឯងនៅប្រៀបដូចភ្លើងកង្ហាអីនេះចឹងតែវាឆេះហ្នឹងក៏មានការរលត់ហ្នឹងឯងហើយវាឆេះតមកទៀតជីវិតយើងដូចគ្នាហ្នឹងឯងចិត្តយើងមុនហ្នឹងបាញ់មិញក៏រលត់ទៅរហូតហើយអត់មានត្រឡប់មកវិញទេដោយសារថា
vì miền bạch chạy cho nên ở cái nạ chặt cao to cái này rồi chia phần lư phơi cái trái to màu dẫn á để xa miền chợ răn là kia xin đi chợ tờ rôn màu chỉ vật giờ miền bón rôn màu là hồ đó rồi nơi cái xa bón chợ đào nắng á cầm mặt bạch chỉ giàu nó từng rúp từng niệm nâng bạch chạy bỏ niệm nó vì miền cần nạ chặt mùi rồi luật từ nó chia ăn năn ra bạch chạy sạ mình năn ra bạch chạy nó nạt thệ mình miền nó mình thọp miền đấy cứ tại vì pra tới đó mình nâng pra tới về ạt thệ nâng này rồi về pra tới chỉ nát thệ mình miền hết chia phải chạy bình chun thế đó mình phải chạy ấy mạ mua mấy phải chun ca sần xóm sần đàn mà ai cần nạ chặt cái rồi và mồ bàn từng o cả sần xóm mà quật là sang xá nè nó cứ dân ngao thà mấy co và cay mấy thà nó thầm mà chia chặt là diêm ở miền tây và đa và anh và prom pre mà sam put ấy và ông sang ấy nó cứ thầm mà chia miền chẳng ra này và put ông truong chìa tới và ông ở dân pra chặt nó xòm bòn nông chìa vòn miền bị giao ấy chẳng năng à còn ai tha bòn mình chia plei bỏ presma sam put đó năng à tha bòn nó cứ chia plei nông phục nâng nằm ở đại sản thi năng à nâng cứ phục bút ông xuống sầm đai ngay được nông đại bát tìa sốt bạch đỏ để sam chặt mùi nông mịch cha đại bát tìa nắng còn miền này vào nhà bị sang kha nên chia bị sang kha rồi bay sầm ma bắt rồi bay lộc cây ở phía nhì nắng á cho tới nông mịch cha và đại bát tìa phần té làm ra bút bò đi sạt dương để miền và tây nạ cung ấy à nâng dương miền phọp sầm nang miền bòn bàn phơ mà ốc bạn đi xài dương miền á bàn pre sama samput pre arahon nó vô bát tây tục đã làm bày ao dân miền bát tây nạ cùng nó cứ to tại miền bát tây bày đỏ màu để năng ngày cách càng như pre arahon admin phơi làm bày luôn lâu cái so dân kịch ở đo cái lại nắng á năng ngày bây giờ kịch khơi chỉ càng nghe bao pre arahon tới rồi đôi chỉ tha dân mình sư tầm khăn á là ngày tại đó dân đăng thà thuê đầm bay dân á là ngày có ọt men đầm bay pre arahon nâng tiệt là ngày men chay khla và ông khla dân khla ấy ọt tiệt thà dân tổng o cái cả nghe bạn làm bạn sự kia giờ này sát từ pre arahon hay chọc to cái này ro cái ngày vùng pi khai hay nơi kia giờ này to mà tiệt nâng ngày đầm bay dương người ta là dương chập ban cái lại nâng nâng ngày bạn khởi thầy dương nó tầm khăn đó nè trăng để thà trời miền và tây sờ nạ cùng nè nâng ngày đó là miền và tây bay đỏ to mà đò dương á bàn dương bàn và tây nạ cùng ngày và tây bay đỏ nó cứ miền bị giáo tầm bay dương miền và tây nạ cùng chia đờm miền và tây nạ cùng mày miền xa chỉ mùa đọ bò của bút đọ ong thì xa là ma thị bà nhà bàn đôi thà khó buồn dột tờ xa đầm bay sẽ bằng cho mùi nâng kỳ lê ở bàn đôi thà bà dân sẽ bị sẽ bắn dân sẽ bằng tầm đào dột xâm bắt bên đi bên là ngày thà vậy thì tháo nắm rồi đầm bay ở chia rô sẽ là ma thị bà nhà nè vậy thà chỉ plei đầm bay chalong cắt plei cầm tà rạ nè ngày sòng xà rạ cầm tà rạ nè ngày kịch lệ cầm tà rạ nè plei ngay plei cầm tà rạ nè plei để miền phây priệp chứ ta miền sạch là hai miền trao ọt bài ọt tực ấy chẳng á phơi cần tà rạ vọt ở song xa đấy phơi cần tà rạ
យើងត្រូវឆ្លងហ្នឹងហើយយើងបានបត្រៃ3ដកហ្នឹងមកយើងមានបត្រៃណគុំមែនពុទ្ធបរិស័ទបងប្អូនកូនចៅណាអាហ្នឹងត្រូវឲ្យដឹងថាប្រយោជន៍ធំណាហ្នឹងហើយជាអ្នកមានបុណ្យណាហ្នឹងណាព្រះអរហន្តចំណាយពេលវេលាចំណាយជីវិតរបស់ព្រះអង្គហ្នឹងដើម្បីយើងណាមិនម៉ាក់មួមទេហ្នឹងឯងត្រូវមានមោទនភាពសម្រាប់ខ្លួនយើងអញ្ចឹងទៅយើងដឹងថាអូយើងមានសម្បត្តិបត្រៃណគុំគុណចាស់ចូលដល់ប្រភ្នោះទៀតអញ្ចឹងទៅនៅដោយពុទ្ធានុសតិធម្មានុតិសង្ឃានុតិទៅជាសុខហើយរឿងអ្វីផ្សេងក្នុងជីវិតទៅយើងមិនចេះតែតោមនោះទូតោះអីទៅទេហ្នឹងហើយយើងទទួលយកមកជាមេរៀនអញ្ចឹងទៅហ្នឹងហើយហ្នឹងឲ្យយើងបានជ្រាបត្រង់ដែលថាយើងធ្វើបុណ្យប្រាថ្នាព្រះនិព្វានហ្នឹងជាសម្មាបដិបទាដោយសារយើងមានបត្រៃណគុំហ្នឹងឯងធ្វើឲ្យយើងធ្វើបុណ្យបន្តិចបន្តួចហ្នឹងណាហ្នឹងឯងគឺទៅជាសម្មាបដិបទាយើងអត់មានបត្រៃសរណគុំអញ្ចឹងយើងអត់បានប្រាថ្នាវិវត្តដាក់យើងអត់ដឹងដំណើរទៅព្រះនិព្វានទេអាហ្នឹងព្រឹកទៅក្នុងវត្តដាក់ចូលក្នុងមិច្ឆាបដិបទាដែលព្រះពុទ្ធអង្គសម្ដែងអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណហ្នឹងឯងណាអូហេទៅហ្នឹងចឹងតែដល់ទៅយើងប្រាថ្នាវិវត្តដាក់គឺជាសម្មាបដិបទាមែនពិតហ្នឹងឯងហើយសម្មាបដិបទានេះគឺមាននិរោធជាផលព្រោះព្រះអង្គសម្ដែងសម្មាបដិបទាក្នុងប្រសូតហ្នឹងណាបដិបទាសូត្រទី3ហ្នឹងគឺព្រះអង្គកម្មយកផលណាព្រះអត្ថាលោកប្រាប់ថានិរោធហ្នឹងជាផលគឺព្រះអង្គកម្មយកផលនៃសម្មាបដិបទាមកប្រកាសសម្ដែងនឹងឯងហ្នឹងឯងហ្នឹងគ្រាន់តែបញ្ជាក់ថាដែលយើងមានបត្រៃណគុំនេះធ្វើឲ្យបុណ្យរបស់យើងហ្នឹងជាសម្មាបដិបទាហ្នឹងឯងហើយសម្មាបដិបទាហ្នឹងគឺជាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ណែនាំទាំងបើមិនមែនជាផ្លូវរបស់ព្រះពុទ្ធអង្គទ្រង់បបួលឲ្យយើងគោរពបុណ្យធ្វើអីហ្នឹងឯងអង្គបបួលឲ្យយើងធ្វើបុណ្យយកចិត្តទុកដាក់នឹងបុណ្យអើពើចំពោះបុណ្យធ្វើអីហ្នឹងឯងហ្នឹងឲ្យយើងបានជ្រាបអំពីបុណ្យនៃពុទ្ធបរិស័ទយើងហ្នឹងឯងដែលមិនមែនជាដំណើរនៅក្នុងភពដែលជាផ្លូវមេផ្លូវបិសាចអីទៅនោះទេគឺយើងមានព្រះនិព្វានជាទិសដៅដោយសារមានបត្រៃសនគុំហ្នឹងជាបាតនៃលោកតរធัวដែលព្រះពុទ្ធអង្គទ្រង់សម្ដែងមេភិក្ខវេបញ្ញាណੰភេយថៈជាដើមហ្នឹងណានាភិក្ខុទាំងឡាយភិក្ខវេណាអ្នកទាំងឡាយកុំឲ្យខ្លាចបុណ្យឡើយហ្នឹងព្រះអង្គសម្ដែងអញ្ចឹងព្រះអត្ថាលោកបញ្យល់ហើយគឺព្រះអង្គសម្ដែងហ្នឹងព្រះអង្គសម្ដែងឲ្យយើងគោរពបុណ្យដែលកុំឲ្យខ្លាចបុណ្យហ្នឹងណាហ្នឹងហើយឲ្យគោរពហ្នឹងបញ្ញាណੰសកច្ចੰបញ្ញានិកាតពេនីតេណាព្រះកថាបញ្យល់ក្នុងពុទ្ធរិកាហ្នឹងបញ្យល់ថាកុំឲ្យខ្លាចបុណ្យហ្នឹងណាហ្នឹងហើយសកច្ចੰបញ្ញានិកាតពេនីតេណាធ្វើក៏បីធ្វើនៅការគោរពណានៅក្នុងបុណ្យទាំងឡាយហើយបញ្ញកិរិយាយ៉ាងនិយោចេតេហ្នឹងគឺបានន័យថាព្រះអង្គបបួលហ្នឹងណាបបួលហើយពុទ្ធអង្គបបួលឲ្យយើងធ្វើបុណ្យហើយយើងគិតថាម៉េចហ្នឹងឯងព្រះអង្គបបួលឲ្យយើងដើរផ្លូវមេអញ្ចឹងហ្នឹងឯងអង្គបបួលឲ្យយើងដើរផ្លូវខុសអញ្ចឹងហ្នឹងឯងហ្នឹងឯងយើង
vua lá sẽ cái đây nâng bọn bùa đào phơi bọn nâng ấy cái đào tam phơi bọn nâng ấy thật bọn bồng pin nhà phi này ha ba rầm mây á bon ba rầm mây nó ban chỉ presama sam bột dương mình ban bồng pin nhà phi này ha ba rầm mây đầm bây giờ ban chỉ vào bột mến tân tay dương đào tam phơi presama sam bột bọn truông bỏ bùa cái đó bọn nhà cái gì già giang đi vô chê tệแต่รัญจะในสังตัดท่าอุปาเตเตะองตรงกับบัวนั่นคือเอาเมียนจัดตบบาดกาดหลานนองปู่สัตว์โลกนั้นนะนั่นไงเอาเปอร์นะเอาเปอร์ยกจัดเอาเปอร์จะมุยหนังบอลนั่งถ้าก็เอาคลาดนั่นคือถ้าเอาเปอร์จะมุยหนังบอลเอายังชื่อเจ้าเนี่ยเลยบอลสมัครสมอขนมบอลนั่นไงก็เอาไอ้นั่นไงเอาแต่ถ้าเฉบอลโดยชีวิตยังรอไงจังคือถ้าบอลนั้นเอาจะได้ซับตอนเปเดเลียได้บอลกาดลางนั่งแต่หมองนั่นไงยังที่ด้านบานจับพลึกดำนาชีวิตบางยังมาดาตำหนักกามุ้ยบางยังดังเท่านั่นไงตอนเปเดเลียได้เจ็บเจ็บบอลนั้นคือเชี่ยศพชีวิตเชี่ยศพนั้นได้ซาแต่เจ็บยังเชี่ยศพนั่นไงพอเจ็บเจ็บบอลนั้นตัวบอลนั้นคือเชี่ยศพให้ปราศจากโตเตียนเมียนตำไลน้องชีวิตนั่นไงไอ้เชี่ยบอลเนี่ยเจ็บประเดี๋ยวยังเรียนไทม์ได้ทำเมียนประปีกันหน้าจังนั้นนะนั่นไงไอ้อบรมเรื่อยๆทั้งมวยเบเระเมียนปีกันนะการมาวิจารณ์กศลแล้วนะมวยเบเระนั่นเมียนประปีกันนะนั่งจังเมียนเจริญกันนะต่อขณีได้ให้แต่เฉียบวอนนั่งนั่นไงยังซ้ำอบรมเรื่อยๆtớiเฉียบศพขนมชีวิตนั้นให้เฉียบศพให้เฉียบบนเตียปราศจากโตนั่นนะนั่นไงยังกระทาแต่ส้มแต่ได้ศพฟีนานั่นไงเมื่อให้ในเปลได้จัดยังเจียบอลนั่นนะจัดละอนั่นนะทั่วเอาเรื่องได้โจมมาได้ชีวิตยังเตยเรื่องละอทีไอ้ปดบอลสัตว์ยังเมื่อเกิดเตยยังส่งเรื่องละอปีเนี่ยเตยนองโลกนั่นได้เช็ดแต่การตกหนังธนาออนจัดไอ้นั่นมาปีโดยยังเช็ดแต่เตรียมตีเรื่องละอนั่นไงยังมือน้องเฟซบุ๊กไอ้ก็เคยเนี่ยนั่นเนี่ยการพุทธศาสนาหายนั่งก็แค่แต่เมียนเรื่องส้มเอาไงนี่นำยกเรื่องละส้มปีนาđấyนั่นไงส้มเอาเรื่องมันละนั่งดัดเตยตามไข่นั่งเอาเตยตามชนามนั่งจะได้จำเตยบาถ่ายังกูซ้ำไอ้มวยคณีไอ้เอาโปคณีไอ้นั่นกูซ้ำจังนะนั่นไงยังไปเยะเวียจ้ายังท่าสำแดงเจตนามโนกรรมนั่นไงตึกจัดเอาบางคนคนชายเวียดเม็ดไอ้บ้านตึกใดศพนั้นvềจิตการสำแดงมโนกรรมนั่นไงเมตตามโนกรรมจังเตยวันเตเรื่องละอได้โจมมาได้ชีวิตบ่เยอะmình men chơiแต่ละanh thế bây giờ mới chơiแต่เอาtầm lay tới còn người ta dân bình chặt đầu cho lô phẹ tới tiệt nên ngày tha nâng là o thì saoตัวdân ở cả tục văn té với chia bạch chay để nóm ấy cả tục mà ông tí lô phẹ về huông hay nhá nên ngày mình rui thoát chạ tục tềแต่ห่วงให้tới để và cam muam tới vậy vậy về prai pru tới trời cả tục này năng ngày anh nuôi dưỡng để xong rương là o ban rương là o nó bị cho từ lâu phẹ năng ngày ban liệt ban vua ban cá sơ sơ ban cây sơ lanh ấy từng o nó lâu phẹ o tới sờ bài tới nó thà ban rương là o trong ban là rương là o năng ngày anh tới ở tam châu là o lệ nạ đây thà chỉ côn chỉ phải giao chứ
bà thà về ọt chia bà chạy này chỉ đây tục tê về ọt prại pru lá để nằm mau nơi đây tục cái đây thế thà nâng rương là o thì chứ anh thấy thầm mà đá thì ca na lục khẽ ấy phát chặt thua nó mà để với chia tục cái sớm một thì gì nó ngày để cho hai nằm mau nơi chỉ đây tục tan là ha nó sớm một tia cha rồi tan là ha predator group từng cọt chặt nòng và chỉ bón nó về ai và cam huông hay bỏ anh tới ca chua và cay to tới cam đầm bòn cam sợi trà và ăn đầm đầy cái nòng mà ha nịt tiền ở sâu đó bảy đọ lịch đập vào mùi nó về sâu tí pi bảy đọ lịch đập vào mùi nó cả ra hai miền để bay về sâu để thì khẽ nịt cài mà ha bạc tiền ở sốt mà ha nịt tiền ở sốt mà ha bà rễ nịt tiền ở sốt đấy mà ha nịt tiền nó cứ hay đó đại anh chị để chặn một ba từ thua hột đã tâm là ha ông trai tâm là ha là một tia trà rồi tâm là ha nó Việt Nam ấy miền vị Việt nông bạch chế bòn nằng đại ca huông hay nằng ai cam đầm bong cam sợi tra tới pol pịa và rau sợi vía trà tới nằng ai tiếng thật cuộc bỏ bao tàu vàng đó nông này prai mới thà anh măng hòn nằng ấy về sành nhạ thiệt nhục yuông thiệt mục sao Việt thiệt bạp và sao là thua được cho hơn thiệt nằng ngày nắng cái nông là một tia trà là tần là hà ấy tần là hà nó nơi chia ra miền vọt đại chia mùl thiệt nằng ngày miền vọt đại chia mùl nó cứ tần là hà đại chia ăn được say á nằng ngày cho tạm vọt đại nằng thời thà bàn đây thà nơi mình toàn bàn liếc đau giả đấy giờ mẹ là ngày ăn được say á bết ao từ nơi mình toàn bàn liếc tôi bây thà việc cài máu không chia von cả đau là ngày có chia ăn được say là ngày cái này dân ao mua thay em từ tiệt tới tha bà rễ dột than là cái lê là ngày cái đầu kia đi vào nạ thôi ấy nó cái là nâng ăn say là ngày rồi cái đây thành nơi mình toàn bàn lê bàn việc cao màu không chỉ vòn nâng bàn cao nó men kịch lê màu bị ná priệp đôi thà trấy sầm ngon nơi bạt bằng ấy đòi tới về stu mà chạp chuyện đấy về thời tất cả có là là ngày chia bà rễ dột than nè chia ni vào nạ là ngày phần thế đây bát bằng nè ngày cái ăn say nè ngày nơi khung Asia nó xì gia nhiên nịch tê nó bị đẩy xăm bị tê mẹ nó có rẻ tha là phần chưa vì ăn say nó cứ chia chết từ sắc cao chỉ mùi chẹp chỉ ăn của sao miền ca cao miền ca rồi luốt miền Aram miền ở Tây Tạ là cuột ba chợ bón ăn say đó Asia nó xì gia nhiên tự nhiên là bảo bột ong á ong chia bạc chia sấy nâng ăn được say chẳng ăn bẻ thái lúc mình dưa ăn được say nâng nâng này từ cái lẽ nơi mình toàn bàn lẹ nâng này tầm hà nâng nằm ở miến cái đây tục chẳng rương đây là ó mình là trong rương để tam để dương rồi còn nè là tây ấy mình ban ọp rôm vô nị sao nè sĩ ca mình ban chầm ran rồi tệ sam phải nhẹ tới chết để ban rương là o srap ở tê miền để rương bao kê ô dương không o kê học chẳng ấy đó là ngày tấn tế bao kê thà dương ban đồng von rồi có bao thà dương ban đây bàn say chẳng đó thực thơ cài đây đâu ấy bao vô pra chẳng đó là việc chẳng đó ở dân o là ngày nâng về miền tài trang thế riêng để thà dân mình bàn ọp rôm vô thì xong để ca bàn ọp rôm sẽ tệ xong phải chỉ nhẹ bàn chăm ran của sao là thua bàn dục thua pre là miền phía mà bạn bị bắt ở miền bờ tây nạ côm mỏm tom ở miền sài nó riêng ấy để pin chất năng lượng nó rất là riêng bao cái miền ở tây nạ bao cái lê dương á cái lê sâm mi á việc bao cái
សម័យពុទ្ធកាលក្នុងប្រតិរៈគាថាមេរាធិរាជមកបោកបោកលោកម្ចាស់លោកគង់នៅដាវីលជជែកហ្នឹងឯងហើយថាលោកម្ចាស់មាននិមិត្តជាអ្នកស្រុកមកយ៉ាងឲ្យលោកម្ចាស់មុនទៅគង់ក្នុងកត់ទៅបិទទ្វារបិទពងួយឲ្យចិត្តទៅជជែកណាក្រោយលោកម្ចាស់ឈឺអាពេតហ្នឹងឯងហ្នឹងគឺបើយើងធម្មតាមានអីទេវាដោយទឹកចិត្តយើងស្រឡាញ់គោរពតែនេះមីវាល្អតែមាត់តែនេះចិត្តជាមីចង់ឲ្យលោកមកគង់ក្នុងកត់ទៅបានសម្ផស្សនឹងឯងជាទីពេញចិត្តទៅជាប់ជំពាក់ទៅនៅក្នុងអាមិសៈរបស់មេហ្នឹងឯងហ្នឹងឯងអាហ្នឹងបោកអញ្ចឹងបោកឲ្យជាប់ចំណងអញ្ចឹងឲ្យកើតក្តីត្រេកអរពេញចិត្តអញ្ចឹងមេហ្នឹងមានបំណងអញ្ចឹងទេមិនមែនបំណងល្អទេល្អតែមាត់ទេហ្នឹងឯងតែលោកខាងអាត្មាអត់អីហុកភេទល្អលោកនៅកដាវាតម្រើនព្រហ្មវិហារធัวតាមដំណើររឿងហ្នឹងធ្លាប់រៀនមកហ្នឹងថេរគាថាហ្នឹងឯងអញ្ចឹងហើយលោកក៏បានសម្រេចព្រះអរហន្តទៅទៀតហ្នឹងឯងហ្នឹងគ្រាន់តែនឹកឃើញថាមេរាធិរាជហ្នឹងមកបោកលោកប៉ុន្តែបោកអត់បានណាហ្នឹងឯងតើវាមានរឿងបោករបៀបអញ្ចឹងហើយចាកិលេសមីគឺលោភៈរបស់យើងនេះឯងហ្នឹងហើយបោកឲ្យយើងត្រេកអរហ្នឹងគឺព្រះពុទ្ធអង្គម្ដែងក្នុងមេកណ្ឌយៈសូត្រហ្នឹងហើយបៃដកលេខ24ដែរបរិពាយកៈវៈហ្នឹងគឺព្រះអង្គដែងពីរឿងបោកមនុស្សងងឹតភ្នែកហ្នឹងយកសម្ពុតកញ្ចាស់មកហ្នឹងហើយថាសម្ពុតថ្មីសល្អស្អាតហ្នឹងឯងហើយដោយអំណាចបរោះនឹងងឹតភ្នែកអញ្ចឹងក៏ត្រេកអរនឹងសម្ពុតនឹងបោកអញ្ចឹងណាហ្នឹងឯងដល់តែពួកញាតិជួយព្យាបាលភ្នែកអីបកអីមើលឃើញទៅបានដឹងថាអូសម្ពុតថ្មីនៅនោះហ្នឹងហ្នឹងឯងអញ្ចឹងក៏ដឹងថានឹងបោកមិនមែនជាមិត្តទេហ្នឹងឯងគឺចិត្តដែលប្រកបដោយឆន្ទរាគៈខ្លួនឯងហ្នឹងឆន្ទរាគៈត្រេកអរពេញចិត្តយើងហ្នឹងណាបោកឲ្យពេញចិត្តហ្នឹងសម្ពុតកញ្ចាស់ហ្នឹងគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងហ្នឹងសម្ពុតចាស់ហ្នឹងព្រះកថាលោកប្រាប់ហើយព្រះពុទ្ធអង្គក៏សម្ដែងបកស្រាយពីរឿងរ៉ាវស្អីដែលជាសម្ពុតកញ្ចាស់ហ្នឹងគឺខណ្ឌ5ចុះសម្ពុតថ្មីគឺព្រះនិព្វានហ្នឹងហើយដល់គេបោកឲ្យត្រេកអរនឹងខណ្ឌអត់បានឲ្យត្រេកអរឲ្យបានព្រះនិព្វានអីពិតប្រកបទេហ្នឹងហើយបានតែខណ្ឌហ្នឹងឯងត្រេកអរនឹងខណ្ឌហ្នឹងឯងថាសេចក្តីសុខហើយណាព្រះនិព្វានហើយការសប្បាយនៅក្នុងខណ្ឌហ្នឹងខ្សែផ្សោយអារម្មណ៍អីដោយសារថាយើងមានទុក្ខដូច្នេះយើងឲ្យសេចក្តីសំខាន់ចំពោះសេចក្តីសុខហ្នឹងមកពីមានទុក្ខទេហើយយើងអត់ដឹងណាយើងអត់ដឹងហ្នឹងអាសេចក្តីទុក្ខហ្នឹងវាធ្វើឲ្យយើងភ័យខ្លាចទៅចឹងទៅអាកិលេសមីហ្នឹងវាបោកឲ្យយើងពេញចិត្តហ្នឹងអាការសោយអារម្មណ៍ជាសុខហើយឃ្លានខ្លាំងណាឃ្លានគេណាដល់បបភុកវាឆ្ងាញ់ខ្លាំងដែរណាដោយសារឃ្លានហ្នឹងណាហ្នឹងឯងហើយសេចក្តីទុក្ខក្នុងជីវិតហ្នឹងក្នុងភពហ្នឹងមានសេចក្តីទុក្ខខ្លាំងដល់អញ្ចឹងធ្វើឲ្យសត្វលោកយើងនោះត្រេកអរនឹងការសោយអារម្មណ៍មិនមែនត្រេកអរនឹងព្រះនិព្វានទេណាតើយើងបានស្ដាប់ពធសិក្សាពធមកបានយើងមានបញ្ញាចេះត្រេកអរនឹងព្រះនិព្វានត្រេកអរនឹងការអស់តណ្ហាត្រេកអរព្រះនិព្វានណាហ្នឹងហើយនេះយើងនិយាយពីដែលអត់មានព្រះពុទ្ធអង្គណាឲ្យយើងដឹងថាយើងស្រឡាញ់សេចក្តីសុខប៉ុណ្ណាហើយថាមកពីអីថាមកពីមានសេចក្តីទុក្ខណាបានជាធ្វើឲ្យយើងត្រូវការសេចក្តីសុខណាកិលេសមាវាបោកឲ្យយើងត្រូវការសេចក្តីសុខនឹងណាហើយរួចទៅសច្ចធម៌តណ្ហាត្រូវការហ្នឹងវាសាងកម្មហើយដើម្បីឲ្យបានអីអញ្ចឹងខ្លះក៏ប្រព្រឹត្តបញ្ញវេរាទៀតទៅបាបកម្មទៅ
miền xóm tam bầm non bạch na ấy na còn ta bạch chở bắn nó sầm lấp cái bàn tới lùi plon từ đám cái bàn nó ban được cam ao phò tới à bài dập hùm tới đôi nátในตำนะฮะนั่งอัดรุยพอดจะตกเกดอยเตออัดรุยพอดจะตกจังสัตว์ลูกได้หลังงวงนะสัตว์ลูกเยอะนะในกิเชียดมานั่งรัวสับตีได้นั่งไงบ้านตัวอังสำได้จำปัวกะกดเทะเตะบดนะน้องดอกเลยเพลงบวนนะได้อะแค่เชียดตาเสวยนวลติแต่มาอมปีอะแค่เนี่ยจะก็ได้ตกลำบากน้องวัดดะนั่งไอ้ได้เธอไอ้เมียนนวลติคือตำนะฮะยังยังดับtớiยังเมียนปัญญายังจับบานตรงไอ้ท่าระบอกขนมโลกนั้นมันเม้นเจระบอกเอาปกกอดท่ายังเตยแต่เตยเอาท่ายังจำบัดเตยแต่บานนี่แต่มาปีเมียนอะแค่นี่เจ๊แต่ไงเมียนอะแค่เมียนที่ได้ตกเกบานเจอtừng dân từng kê nó trê o cho mùi bọt nồng lột nângปันแต่ยังนึกเตยอไม่ปันแต่เอายังเอาดังท่าระบอกนั้นมันจำบัดเตยแต่บานนี่นั่งไงบ้ามันเมียนอักแค่เตะนั่งไงยังไงเธอเอายังเจ้เมียนปัญญาถ้าปะดิบัดดำไปก็เอาเมียนอักแค่เนี่ยเว้นจำบัดใช้ระบอกนองโลกนั่งโดยถ้ายังอัดเมียนโรกยังจำบัดแต่โรเป็ดไอ้แต่อหนึ่งบานทนำไอ้ยังอัดเคลียนจำบัดบอกพกไอ้ยังอัดจำบัดอัศรยาห้าโดยปรุมไอ้จังนั่งจังบอกอัดเมียนติดได้ตกแล้วอัดจำบัดรัวศกจังบอกนองโลกเวอัดเมียนตำไลไอ้จำบัดไอ้ได้ทายยังเอาข้างแต่บ้านเลยนะแต่ยังเครื่องก็ไหลนั่งไงอัดบานดังนะแต่สัจจะทั่วบางประการมาอะแค่เจียตาสะเวเนินติให้เราแต่เนินติเจียตาสะเวอะแข็งเราเมียนเนินติcó nằm ở miền ác hệ vật tục nâng to từ tiền là ngày cái đây tục nâng bao đôi thà nè rim nè dân đấy là ngày bà ro cọ nâng xong sờ lánh niềng nó ọt prom sờ lánh chẳng đấy đó là ngày phồm sờ lành rồi chẳng tới bờ rò nó có rùa khni máu chầm chập phơi bạp niềng tàm phơi là ngày ấy luôn ấy chanh mà chui bàn mà đong thì đó bạn chết sờ lành bờ rò nó thì muốn nó để thao ọp á nó ọt sờ lành như cọ phần ra lớn cho nó bờ công tại bàn bờ rọt nâng mà chui anh nhớ anh từ cái thơ bạp nan này từ slap từ ấy chẳng đó nó nói o con kia đó miền tật chặt lạnh nha nâng ngày bình chặt nâng tam bất cái bao sao anh nè để mà thơ bạp nó cái này kia ta nâng ngày nâng riêng cái nông vậy vật giờ nó về miền thì cái đây tục nâng á nâng ngày về miền được nông chỉ vật nắng về đôi thà về miền sạt tệ chỉ đi xong ở dân bình chặt đó nâng này phần té về chia chấm này này vọt đã chia chấm này này đây tục hay những sầm một tỷ dễ nâng chia chấm này này vọt đã tục nằm ở miền tầm há nằm ở miền tục nâng vấn đề về con để về bao từ chỉ chú ý chẳng á sạt tệ nó ở dân trê o chỉ mùi kia nâng vọt đặt tục nâng chẳng thôi mình ở dân rộp là chành ấy rùi tê đời xa sạt tệ sọc sau mà nó nâng anh chỉ riêng bao sạch lột nâng nâng để toàn lần thì chăn rìa kia nâng á nâng này bao ao dân rê o bình chất chỉ mùi nâng rú về tình nghĩa sẽ nhá xong kha về nhiên nâng để dân để lành bình chất nâng đôi lờ priệp thiệp niềng bánh mình nâng thà
គេមកជួយអីហ្នឹងគេបោកទេហ្នឹងហើយបោកឲ្យយើងស្រឡាញ់បោកឲ្យនាងហ្នឹងស្រឡាញ់ហ្នឹងហើយស្រឡាញ់ជាក្តីទុកហ្នឹងហើយដល់គេបានយើងទៅគេធ្វើបាបដដែលហ្នឹងហើយហ្នឹងហើយព្រោះមិនមែនមនុស្សល្អពិតប្រកបណាគ្រាន់តែថាមកបោកដើម្បីឲ្យបានយើងទៅយកទៅធ្វើបាបណានៃអញ្ចឹងទៅហ្នឹងហើយដោយប្រការផ្សេងហ្នឹងចែកគ្នាគាត់នឹងឲ្យស្រឡាញ់អីចឹងទៅណាហ្នឹងឯងដែលយើងព្រមស្រឡាញ់គឺបានតែស្រឡាញ់មនុស្សអាក្រក់ណាបានតែបោកធ្វើជាមនុស្សល្អមកជួយយើងហ្នឹងឯងហ្នឹងឯងប៉ុន្តែវាមិនមែនមនុស្សល្អទេមនុស្សអាក្រក់ទេហ្នឹងឯងបោកយើងវាចាញ់បោកហើយបើយើងបានដឹងរឿងទៅឃើញទេហ្នឹងឯងមនុស្សដែលយើងស្រឡាញ់ហ្នឹងណាដែលយើងដឹងថាមនុស្សនឹងបោកយើងហ្នឹងឯងយើងស្អប់ជាងមុនទៀតណាហ្នឹងឯងដែលមិនតាន់មានល្បិចកិច្ចកលមកធ្វើជាដូចថាចិត្តល្អអីឲ្យចាត់គ្នាអីឲ្យមកធ្វើបាបយើងអីឲ្យមកជួយអីហ្នឹងណាអាអ្នកជួយហ្នឹងអាអ្នកដែលមកជួយហ្នឹងយើងដឹងទៅគឺថារត់តែស្អប់ថែមហ្នឹងវាយើងនិយាយពីរឿងស្អប់ហ្នឹងឯងតែនៅក្នុងន័យព្រាបតែបើដល់យើងនិយាយពីបញ្ញាមិនស្អប់ទេគឺឃើញទោសហ្នឹងឯងអាទីនវញ្ញាណរត់តែឃើញទោសទៅទៀតត្រង់ដែលថាក្នុងโลกនេះវាមានទោសត្រង់រឿងបោកប្រាស់នឹងឯងហ្នឹងឯងបោកឲ្យសត្វលោកហ្នឹងជាប់នៅក្នុងសេចក្តីទុក្ខបាយភូមិអីផ្សេងព្រោះឥឡូវហ្នឹងយើងព្រមស្រឡាញ់ខណ្ឌណាដោយសារវាមានវេទនាហ្នឹងសោយអារម្មណ៍ជាសុខអាសាទៈសុខសោមនស្សហ្នឹងឯងណាសុខសោមនស្សនេះវាជាធัวដែលវាចងសត្វលោកយើងដោយឆន្ទរាគៈហ្នឹងឲ្យជាប់ក្នុងខណ្ឌហើយវាមិនមែននៅតែមនុស្សហ្នឹងទៀតដល់ជាប់ក្នុងវត្តដាក់ទៅវាមានអបាយភូមិទៅទៀតហ្នឹងឯងអាដែលធ្វើជាល្អមកជួយយើងហ្នឹងណាវាមានល្អពិតប្រាកដដូចគាត់ថាសេចក្តីសុខមែនជាកុសលហ្នឹងឯងអាហ្នឹងគឺមិនបោកទេគ្រាន់តែថាវាមិនអាចផិតភ័យទៀងទាត់ហ្នឹងឯងប៉ុន្តែអាចនាំយើងទៅដល់អរិយមគ្គឲ្យយើងឆ្លងទៅកាន់ព្រះនិព្វានបានពិតមែនតែសេចក្តីសុខក្នុងទានក្នុងសិលក្នុងភាវនាហ្នឹងណាហ្នឹងឯងគឺមិនទៀងទាត់មែនប៉ុន្តែល្អថាប្រាប់យើងចឹងថាគឺខ្លួនខ្ញុំក៏អត់ទៀងដែរណាកុំនៅជាមួយខ្ញុំហ្នឹងឯងកុំនៅហ្នឹងឯងខ្ញុំក៏មិនអាចថានៅឲ្យជាសុខដល់អ្នកឯងបានរហូតទេប៉ុន្តែខ្ញុំអាចនាំអ្នកឯងឲ្យបានដល់បរមសុខជារៀងរហូតគឺព្រះនិព្វាននឹងបានសាងក្បូនសាងព្រហ្មយានបញ្ជូនយើងដល់ទៅថ្នាក់សោតាបត្តមៈសកតេគិមៈអនាគិមៈអរហត្តមៈណាបានជារៀបលាគ្នាហ្នឹងឯងដល់អរហត្តមៈទៅអត់មានកុសលអីទៀតទេហ្នឹងឯងព្រោះអត់មានបាបអកុសលអីដែលត្រូវលះអាហ្នឹងគឺព្រះពុទ្ធអង្គសម្ដែងថាកុំឲ្យខ្លាចសេចក្តីសុខដែលប្រសិជ្ជៈទោសគឺកុំឲ្យខ្លាចបុណ្យហ្នឹងឯងហ្នឹងឯងព្រោះបុណ្យហ្នឹងគឺមិនបោកយើងទេហ្នឹងឯងកុំឲ្យខ្លាចពីព្រោះដែលពុទ្ធបរិស័ទយើងមានបត្រៃណគមនេះអញ្ចឹងបុណ្យដែលកើតឡើងដោយមានបត្រៃណគមនេះទានក៏ដោយសិលក៏ដោយភាវនាក៏ដោយបុណ្យហ្នឹងគឺថាមិនបោកយើងទេប្រាប់យើងតាមត្រង់អញ្ចឹងមកអំពីបុណ្យហ្នឹងមានញាណនៅក្នុងហ្នឹងហ្នឹងហើយញាណសម្បយុទ្ធក្នុងមហាកុសលញាណសម្បយុទ្ធរួចទៅក៏រូបាវចរៈកុសលអរូបាវចរៈកុសលអានឹងបើនិយាយពីកម្មបច្ច័យឲ្យកើតរូបព្រំអរូបព្រំអីហ្នឹងឯងប៉ុន្តែព្រះអង្គទ្រង់សម្ដែងសរសើរកុសលធម៌ហ្នឹងត្រង់ស្ងប់រងាប់និវរណធម៌ដើម្បីជាកម្លាំងដល់ញាណណា
ព្រះអង្គទ្រង់ណែនាំឲ្យមនីភិក្ខុទាំងឡាយអ្នកទាំងឡាយណាដោយថាមួយអង្គនោះឲ្យមានសិលសម្មាទិដ្ឋិមានសិលល្អមានទិដ្ឋិត្រង់ហ្នឹងគឺកម្មសកតាសមាទិដ្ឋិអ្នកភិក្ខុអ្នកចូលមានសិលល្អមានទិដ្ឋិត្រង់ហើយចម្រើនសតិប្បដ្ឋាន4ដល់ក្នុងសមាធិសូត្រភិក្ខុហ្នឹងសាបសូន្យសមាធិអញ្ចឹងព្រះអង្គរំលឹកឲ្យចម្រើនសមាធិទៅព្រះអង្គជ្រាបថានឹងបានសម្រេចវិបស្សនាញាណសម្រេចព្រះអរហន្តហើយអញ្ចឹងអ្នកភិក្ខុអ្នកចូលចម្រើនសមាធិហ្នឹងហើយហ្នឹងគឺសិតតែព្រះអង្គទ្រង់ញាណជ្រាបកុសលធម៌ហ្នឹងនឹងនាំភិក្ខុហ្នឹងឲ្យបានដល់ត្រើយនាយគាត់ថាជាឧបនិស្ស័យនៃអរិយមគ្គហ្នឹងហើយអញ្ចឹងគឺនៅក្នុងកុសលធម៌ហ្នឹងទាំងទានក៏ព្រះអង្គសម្ដែងឲ្យបានសម្រេចអរិយមគ្គហ្នឹងហើយចិត្តលង្ការណាចិត្តលង្ការៈចិត្តបរិក្ខារដ្ឋังទាននាងតេតេនឹង3ដកលេខ48ហ្នឹងហើយទានទី8ហ្នឹងឯងតែគឺថាបន្ទន់ចិត្តចឹងណាហ្នឹងហើយទូលមានចិត្តដែលមិនតាន់អប់រំមិនតាន់ទូលមានហ្នឹងឲ្យទន់ណាហ្នឹងហើយអតន្តៈតមេនាងដកឃ្លាទៅទាននាងទានហ្នឹងគឺថាទូលមានចិត្តណានៅចិត្តដែលមិនតាន់ទូលមានអតន្តៈណាអតន្តៈតមេនាងឲ្យជាប់គ្នាទៅទាននាងតែបើអទាននាងវិញអទាននាងតន្តៈទូសកੰមិនឲ្យទានទៅជាបន្ទុះនឹងចិត្តដែលបានទូលមានហើយបានទូលមានបដៅហើយហ្នឹងហើយការដែលមិនឲ្យហ្នឹងទៅជាបន្ទុះហ្នឹងហើយបន្ទុះនឹងចិត្តដែលអប់រំទូលមានបន្ទុះនឹងខ្លួនឯងហ្នឹងហើយតោសៈវាមានអ្នកតេជាអារម្មណ៍វាបន្ទុះអ្នកតេប៉ុន្តែតួកិលេសនោះវាបន្ទុះនឹងចិត្តខ្លួនឯងហ្នឹងហើយយើងខឹងស្អប់អ្នកដទៃហ្នឹងគឺយើងស្អប់ខ្លួនយើងជាងណាមកអំពីកិលេសហ្នឹងគឺដែលបន្ទុះនឹងចិត្តខ្លួនឯងហ្នឹងឯងអញ្ចឹងបានឧបនិស្ស័យនៃអ្នកធ្វើទានដូចជាប្របាទទុដ្ឋគមនីអភ័យអីណាក្នុងរឿងរ៉ាវអង្គផ្សេងទៀតហ្នឹងព្រាមអីសម័យពុទ្ធកាលក្នុងភិក្ខុវគ្គអីនោះតែព្រះអង្គសម្ដែងថាបសោនាមរូបស្សមង្យសៈណដ្ឋិមមេយិតាំងអសតាំងអសតាចៈអ្នកសោចតិដែលសវេភិក្ខុតិវចតិណាដែលទូលសួរព្រះអង្គពីពាក្យថាភិក្ខុគាត់ចាហ្នឹងហើយហ្នឹងគឺរឿងរ៉ាវព្រាហ្មណ៍ហ្នឹងគាត់បើមិនបានឲ្យទានគាត់មិនអាចថាបរិភោគបានវាទម្លាប់អញ្ចឹងណាហ្នឹងហើយហ្នឹងគឺទានទូលមានចិត្តឲ្យទន់អញ្ចឹងណាអនេនៈបយៈវាចេនៈអោនមន្តិនមន្តចៈហ្នឹងទូលមានចិត្តឲ្យទន់ដោយបយៈវាចាហ្នឹងហើយឲ្យទានហើយដោយវាចាពីរោះទៀតហ្នឹងហើយដោយចិត្តហ្នឹងវាទន់ទៅទន់ទាំងវាចាទៅទៀតទៅហ្នឹងហើយវាចាអ្នកឲ្យក៏ទន់វាចាអ្នកទទួលអរគុណអីមកក៏ទន់ហ្នឹងហើយហ្នឹងគឺនិយាយពីរឿងកុំខ្លាចបុណ្យកុសលហ្នឹងហើយដែលព្រះពុទ្ធអង្គទ្រង់ប្រកាសថាកុំខ្លាចសេចក្តីសុខដែលប្រសិជ្ជៈទោសគឺសុខក្នុងកុសលកុំឲ្យខ្លាចហ្នឹងហើយគឺសរុបមកក្នុងន័យដែលថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយកុំឲ្យខ្លាចបុណ្យហ្នឹងឯងហើយព្រះពុទ្ធអង្គពង្រឹងណាពង្រឹងឲ្យធ្វើបុណ្យអីគឺថាធ្វើឲ្យរឿយទៀតបញ្ញញ្ជេបរិសោកាយរាថេណੰបណប៉ុណ្ណឹងគេណាធ្វើបុណ្យនោះធ្វើដោយពេញចិត្តទៀតគេណាអត់ឲ្យមានអល់ឯកអត់ឲ្យមានតាក់ស្ទើអត់ឲ្យមានមកសង្ស័យថាបុណ្យនឹងជាអភិសង្ខារមីអីនាំឲ្យយើងកើតក្នុងភពគឺផ្លូវមាផ្លូវវត្តដាក់មិនមែនផ្លូវពុទ្ធមែនទេឧបនិស្សយបច្ច័យនៃអរិយមគ្គណាយើងវាគឿងត្រឹមតែថាបុណ្យជាកម្មបច្ច័យនាំឲ្យមានវិបាកក្នុងភពហើយព្រះអង្គនាំឲ្យយើងចេញចាកភព
ដល់អញ្ចឹងយើងស្ទាក់ស្ទើរមួយប៉ុនមែនទេហ្នឹងឯងប៉ុនជាមីជាអភិសង្ខារមីហ្នឹងមិច្ឆាបដិបទាប៉ុន្តែប៉ុនរបស់យើងនេះមិនមែនប៉ុនដែលប្រព្រឹត្តទៅរោគភពរោគវត្តដាក់ហ្នឹងឯណាហ្នឹងឯងប៉ុននេះមានបត្រៃសរណគមជាបាតទេយើងពឹងប៉ុនដើម្បីទៅឲ្យដល់និព្វានទោះជាឆ្លងកាត់សុគតិភពក៏ដោយព្រោះយើងមិនបរិនិព្វានជាតិហ្នឹងវាត្រូវតែមានភពទៀតហើយបើមានភពទៀតយើងគិតមិនទៅយកអបាយភូមិថាវាទុកហើយប៉ុន្តែវាអត់បានសម្រេចមគ្គផលវាអត់អាចប្រព្រឹត្តព្រមចរិយធម៌បានទេក្នុងនរកប្រតិឆាសោកាយហ្នឹងត្រូវតែពឹងបុណ្យបានព្រះអង្គសម្ដែងឲ្យយកបុណ្យជាមិត្តហ្នឹងហើយសយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្រាយិកាំងបុណ្យដែលធ្វើដោយខ្លួនឯងហ្នឹងជាមិត្តទៅបរលោកដល់ទៅយើងបានសុគតិភពទៅយើងប្រើសុគតិភពហ្នឹងឲ្យសម្រេចអរិយមគ្គបានមនុស្សឬទេវតាអាចសម្រេចមគ្គផលបានដូចថាយើងអាចសាងព្រហ្មយានទៅកាន់ព្រះនិព្វានបរមសុខដែលជារៀងរហូតហ្នឹងបានដូចថាអត់មានប្រែប្រួលមកជាទុកវិញហ្នឹងឯងរហូតហ្នឹងគឺក្នុងន័យដែលថាទៀងហ្នឹងឯងតែទៀងអត់មានសភាវៈទៀងទេហ្នឹងឯងហើយរហូតហ្នឹងវាអត់មានកាលទេមិនមែនរហូតដូចយើងថាកាលពេលវេលាយើងនិយាយសន្មត់កិច្ចការងារអីចឹងទៅតេតួងនឹងកាលហ្នឹងវាមានកាលវែងកាលខ្លីអីចឹងទៅគឺនៅក្នុងវត្តដាក់នឹងថាយើងជួបគ្នាជារៀងរហូតអីចឹងទៅយើងនិយាយតាមកាលហ្នឹងណាតែរហូតក្នុងព្រះនិព្វានបើថាបរមសុខជារៀងរហូតនេះអត់មានសភាវៈទៀងរៀងរហូតទេហ្នឹងឯងដែលទៀងព្រោះមិនមានសភាវៈដែលមិនទៀងហ្នឹងឯងហើយនៅតែសុខអត់មានបច្ច័យអត់មានបច្ច័យអីឲ្យយើងចេញពីព្រះនិព្វានអីមករកភពនេះវិញអីណាហ្នឹងហើយគឺដោយអំណាចអរិយមគ្គសមុច្ឆេតបហានៈទៅកិលេសវត្តដាក់ដាច់ជារៀងរហូតកម្មវត្តដាក់ដាច់ជារៀងរហូតវិបាកវត្តដាក់មិនកើតជារៀងរហូតនៅពេលសម្បត្តិហ្នឹងជាសម្បត្តិរបស់អ្នកដែលបានអរិយមគ្គហ្នឹងបានជាសុខបានបរមសុខសុខទាំងនៅរស់ហ្នឹងណាព្រះអរិយបុគ្គលបានបរមសុខសម្បត្តិសុខទាំងនៅរស់ហ្នឹងណាហើយបើយើងរស់ព្រះនិព្វានថាអីណាបានបរមសុខទាំងនៅរស់បើក្នុងខណ្ឌព្រះអរិយហ្នឹងណាក្នុងលោកហ្នឹងគឺមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណបើថាសុខវេទនាក៏វេទនាខណ្ឌមិនមែននិព្វានអញ្ចឹងព្រះអរិយបុគ្គលបានសុខជាម៉េចបើមានតែខណ្ឌ5ដដែលហ្នឹងក្នុងខណ្ឌ5ចិត្តចេតសិករូបហ្នឹងមាននិព្វានឯណាហ្នឹងឯងព្រះអង្គទ្រង់បញ្ញត្តិទុក្ខសមុទយៈនិរោធមគ្គសច្ចៈទាំង4ហ្នឹងក្នុងកាយនេះហ្នឹងឯងអ៊ីម៉ាសមੰយេវៈព្យាមៈមត្តេកលេវរេសញ្ញមហិសមនៈគេហ្នឹងឯងបានលោកកម្មអហិបញ្ញាពេមិទៅលោកសមុទ្រលោកសមុទ្រយញ្ចៈហ្នឹងចឹងទៅទុក្ខសមុទយៈនិរោធមគ្គហ្នឹងគឺព្រះអង្គបញ្ញត្តិបញ្ញាពេមិតថាគាត់បញ្ញត្តិនៅក្នុងកាយនេះហើយកាយនេះគឺមានតែចិត្តចេតសិករូបអត់មានព្រះនិព្វានទេក៏ប៉ុន្តែព្រះនិព្វានមិនមែនជាខណ្ឌហ្នឹងហើយក៏មិនមែនជាខណ្ឌអីដតីដែរគឺជាការអស់ទុក្ខអស់ខណ្ឌទុក្ខហ្នឹងសម្រាប់អ្នកដែលមានអរិយមគ្គហ្នឹងមិនមែនព្រះនិព្វានអ្វីយ៉ាងដតីទេអញ្ចឹងបានព្រះអង្គបញ្ញត្តិសច្ចៈ4ហ្នឹងនៅក្នុងកាយនេះហ្នឹងឯងហើយយើងថាសច្ចៈ4វាមានទុក្ខសមុទយៈអរិយមគ្គយើងដឹងថាជាសង្ខារធัวណាសំបីតាលោកតរៈក៏ដោយប៉ុន្តែជាលោកតរៈដែលសង្កតៈហ្នឹងគេថាជាខណ្ឌហើយហ្នឹងហើយសម្មាទិដ្ឋិđóគឺបញ្ញាអញ្ចឹងណាអាហ្នឹងគឺយើងទទួលស្ដាប់បានហើយចុះនិព្វានហ្នឹងហើយព្រះអង្គបញ្ញត្តិថានៅក្នុងកាយនេះនឹងដែរហ្នឹងតើនិព្វានយ៉ាងម៉េចមានជាខណ្ឌនៃណានិព្វានហ្នឹងហើយអាហ្នឹងតែយើងចម្រើនបញ្ញាអញ្ចឹងមកបានយើងដឹងអំពី
cả mình caoឡើងនៅចិត្តចេតសិករូបហ្នឹងនៅចែកទៅជាកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈហ្នឹងណានៅក្នុងដំណើរជីវិតហ្នឹងណាហ្នឹងឯងដែលវត្តៈដែលប្រព្រឹត្តទៅជាលោកយៈហ្នឹងដល់ទៅមានអរិយមគ្គហ្នឹងកាត់នៅសេចក្តីទុកហ្នឹងមិនមែនទៅកាត់ស្អីដតីណាទេកាត់វត្តទុកដែលបញ្ញត្តិថាជាបុគ្គលហ្នឹងកិលេសវត្តៈហ្នឹងឯងហើយសេចក្តីទុកដែលកើតពីការប្រកាន់ហ្នឹងប៉ុណ្ណាទៅក្រៃលែងណាកើតពីការប្រកាន់ខ្លួនយើងហ្នឹងណាប្រៀបធៀបនឹងអ្នកដតីក៏កើតទុកគឺអាសេចក្តីទុកផ្លូវចិត្តសិតតែកើតមកពីកិលេសខ្លួនឯងទាំងអស់ហ្នឹងឯងមាននរណាទៅបញ្ចូលសេចក្តីទុកក្នុងចិត្តមកឲ្យយើងអ្នកដតីណាបញ្ចូលឲ្យអត់បានទេបើអញ្ចឹងគេស្អប់ព្រះពុទ្ធអង្គព្រះអរហន្តគេបញ្ចូលក្នុងព្រះពុទ្ធអង្គឲ្យព្រះអង្គកើតទុកណានៃហើយអត់ទេគឺថាអ្នកដែលកើតទុកផ្លូវចិត្តគឺសិតតែតោសៈជីវ័នខ្លួនឯងទាំងអស់ហ្នឹងវិបប្រយោគកទុកប្រត់ប្រាស់ចាកសត្វនិងសង្ខារជាទីស្រឡាញ់ពេញចិត្តមកពីលោកភៈជាឧបនិស្សយបច្ច័យសម្បយោគតុកជួបប្រសពសត្វនិងសង្ខារដែលមិនជាទីស្រឡាញ់មកពីតោសៈយ៉ាំបិឆាំងនៅលក្ខបតិតាមបតុកប្រាថ្នារបស់ណាមិនបានរបស់នោះជាទុកមកពីមោហៈជាឧបនិស្សយបច្ច័យវាចេះតែវែងថាមានខ្លួនត្រូវបានអញ្ចឹងទៅដល់អត់បានទៅកើតទុកនោះគឺលោភៈទោសៈមោហៈត្រូវដោះស្រាយដោយអលោភៈហ្នឹងឯងកុំឲ្យវាមានវិបយោគតុកដោះស្រាយដោយអតោសៈកុំឲ្យវាមានសម្បយោគតុកដោះស្រាយដោយបញ្ញាកុំឲ្យវាមានយ៉ាំប្រឆាំងនៅលក្ខបតិតាមបតុកណាអលោភៈអតោសៈអមោហៈគឺបញ្ញាហ្នឹងអញ្ចឹងសេចក្តីទុកក្នុងជីវិតរបស់បឋិជនរហូតមកហ្នឹងព្រោះការប្រកាន់ហ្នឹងហ្នឹងឯងសេចក្តីទុកហ្នឹងឈប់កើតដល់បុគ្គលដែលបានអរិយមគ្គអញ្ចឹងឈប់ហៅបឋិជនហើយគេថាបុគ្គលដដែលហ្នឹងបើបុគ្គលបញ្ញត្តិដូចថាបាសិកាវិសាខាអញ្ចឹងណាមុននឹងបានជួបពធัว7ឆ្នាំហ្នឹងជាបឋិជនហើយដល់តែបានសោតាទៅនៅតែបាសិកាវិសាខាអញ្ចឹងហ្នឹងឯងក៏ប៉ុន្តែសេចក្តីទុកដែលកើតពីការប្រកាន់ហ្នឹងដូចថាកំណាញ់ក្តីចំណែនក្តីនោះវានាំឲ្យមានសេចក្តីទុកហ្នឹងក្តីទុកហ្នឹងមិនកើតដល់ឧបាសិកាវិសាខានឹងឯងបរមសុខនឹងឯងសម្បត្តិព្រះនិព្វានត្រង់ដែលទុកមិនកើតជារៀងរហូតដោយសោតាបត្តមៈអាហ្នឹងបញ្ជាក់ឲ្យឃើញថាព្រះអរិយបុគ្គលបានសម្បត្តិព្រះនិព្វានបានទាំងរស់បានសេចក្តីសុខមែនហ្នឹងតែសុខព្រោះការមិនកើតទុកហើយវានៅបោកសុខចិត្តដោយឡែកផ្សេងទៀតអាហ្នឹងសុខចិត្តទេមិនមែនព្រះនិព្វានទេហ្នឹងឯងសុខចិត្តត្រង់មានសទ្ធាមានសិលសតៈចាគៈបញ្ញាមានចិត្តល្អអញ្ចឹងទៅនិយាយពីសុខដែលប្រះចាកទោសហ្នឹងឯងដឹងគុណមេត្តាបិតាទៅជ្រះថ្លានឹងភិក្ខុសង្ឃទៅរហូតមកសូមពួរ8ប្រការព្រះអង្គអនុញ្ញាតទៅសុបាយប៉ុណ្ណាទៅហើយចូលផលសមាបត្តិហើយព្រះអរិយបុគ្គលខ្លះលោកមានឈានសមាបត្តិចូលឈានទៀតទៅសុខផ្លូវចិត្តអាហ្នឹងគឺថាចិត្តវិវេកដោយឡែកហ្នឹងឯងមិនមែនឧបធិវិវេកទេឧបធិវិវេកគឺការមិនកើតឡើងនៅឧបធិបរមសុខព្រោះមិនកើតឡើងនៅឧបធិប្រែតែត្រួតត្រងនៅទុកមិនមានឧបធិមិនមានទុកហ្នឹងបរមសុខជារៀងរហូតទៀងទាត់ហើយសុខនៅផ្លូវចិត្តនេះអាហ្នឹងអត់ទៀងទេហ្នឹងឯងប៉ុន្តែដែលប្រសិជ្ជៈទោសហ្នឹងសេចក្តីសុខហ្នឹងក្នុងកុសលធម៌ហ្នឹងឲ្យសម្រេចសក្កតិគេមិមៈអនាគេមិអរហត្តមៈអញ្ចឹងបានកុំឲ្យខ្លាចសេចក្តីសុខដែលប្រះចាកទោសគឺកុំឲ្យខ្លាចបុណ្យនឹងឯងអញ្ចឹងរៀបរាប់ពីរឿងថាបុណ្យនៅក្នុងបច្ចុប្បន្នហ្នឹងដែលពុទ្ធបរិស័ទយើងហ្នឹងត្រូវឲ្យឃើញថាសុខក្នុងបច្ចុប្បន្នហើយក្តីសុខហ្នឹងក៏នាំឲ្យមានវិបាកជាសុខណាដែលយើងចាំបាច់ត្រូវការប្រើប្រាស់ហ្នឹងឯងវិបាកជាសុខហ្នឹងជួនកាលយើងនឹកឃើញដូចថាតេះឌៀលទេវលោកអីចឹងណាហ្នឹងឯងស្ថានសួគ៌អីហ្នឹងចឹងទៅវាជាភពអីចឹងទៅប៉ុន្តែបើយើងបែរមើលគ្រាន់តែយើងនៅជាមនុស្សនេះតើយើងត្រូវការប្រើប្រាស់ផលរបស់បុណ្យប៉ុណ្ណាទៅហ្នឹងឯងក្នុងបច្ចុប្បន្ននេះណាយើងត្រូវការភ្នែកមើលបីដកត្រូវការតិចស្ដាប់ពធហ្នឹង
ស្មានតែផលបាបបានផលបាបមានភ្នែកមានតិចប៉ុន្តែវាអត់ចេះមើល3ដងណាបើពីវិបាកបរិសន្ធិជាអកុសលវិបាកអន្តរាយកៈធัวដូច្នេះបុណ្យមានគុណដូចយើងក្រៃលែងណាកុំទៅរៀនតេះរៀលផលបុណ្យណាហ្នឹងហើយគឺបើយើងតេះរៀលផលបុណ្យវាដូចជាយើងប្រមាថមើលងាយអ្នកមានគុណមេត្តាបិតាហ្នឹងហើយបើដូចថាម៉ែឪមានគុណអីបង្កើតយើងមកឲ្យទុកឲ្យលំបាកឲ្យស្រេកឲ្យឃ្លានឲ្យក្រលហេមហាមអីណាអីចឹងណាទៅជាយល់ខុសមិឆាទិដ្ឋិចឹងទៅហ្នឹងហើយនៅតាមពិតគឺយើងទេដែលមកកើតនឹងគាត់ហ្នឹងបដិសន្ធិហ្នឹងមិនគាត់ហៅយើងមកហើយយើងទៅប្រដាក់បន្ទុកថាគាត់បង្កើតយើងត្រូវតែចិញ្ចឹមយើងអត់ចិញ្ចឹមដាក់ទោសគាត់មែនទេយើងមកអាស្រ័យនឹងគាត់ទាំងស្រុងណាកសែនៃវត្តដាក់រៀងខ្លួនណាកសែនៃវត្តដាក់ហ្នឹងគឺអវិជ្ជានាំឲ្យមានតណ្ហាបាទានមានកម្មមួយអង្គមួយអំម្នាក់ហើយកម្មហ្នឹងបញ្ញកម្មបុណ្យហើយបានមកកើតកំណើតមនុស្សហើយយើងអត់អាចចាំខ្លួនឯងបានទេត្រូវពឹងគាត់ទាំងស្រុងណាដើម្បីចាំបីបាច់មើលថែរក្សាទាំងអស់ហ្នឹងគឺទូគុណហ្មងណាកុំឲ្យយើងគិតខុសថាគាត់បង្កើតយើងត្រូវតែចាំយើងលុបគុណចេញបាត់មានមើលឃើញគុណទេណាទៅជាមើលឃើញថាគាត់ត្រូវតែចាំយើងហ្នឹងហើយអត់ឃើញគុណអាហ្នឹងគឺមិច្ឆាទិដ្ឋិហើយតែដល់សម្មាទិដ្ឋិយើងមើលទៅឃើញអញ្ចឹងឃើញដោយពធัวសម្ដែងប្រាប់មកអញ្ចឹងគឺការដែលគាត់ចិញ្ចឹមយើងទាំងប្រមាណហ្នឹងគឺជាទូគុណរបស់គាត់ហ្មងពិតស្ដែងអញ្ចឹងហ្មងទូគុណគឺសេចក្តីល្អក្នុងខ្លួនគាត់ហ្នឹងហើយហ្នឹងហើយដល់ទៅយើងបានកំណើតជាមនុស្សនេះយើងឃើញរបស់ហ្នឹងមានតម្លៃយើងរឹតតែអរគុណគាត់ទៀតហើយដោយគុណចាស់ប្រើប្រាស់នៅក្នុងពភ្នោះអីចឹងទៅរឹងរឹតតែឃើញតម្លៃនៃពភ្នោះបានសិលសមាធិបញ្ញានេះតែកាលណាឃើញលទ្ធផលរឹតតែមានតម្លៃរឹតតែអរគុណមេត្តាបិតាក្រៃលែងឡើងទៀតព្រោះបានទំនុកបំរុងផ្ដល់ប្រគល់របស់ដ៏មានតម្លៃក្រៃលែងមកដល់យើងជាកូននេះហ្នឹងហើយអាហ្នឹងហើយចុះបើអត់បានឃើញចឹងទេទៅជាកើតទុកទោមនោះទុកលំបាកអីចឹងទៅអីចឹងទៅហ្នឹងហើយអត់បានប្រើប្រាស់ជីវិតហ្នឹងឲ្យបានជាប្រយោជន៍ណាអត់បានឃើញតម្លៃនៃបត្រៃសរណគមអត់បានឃើញតម្លៃនៃការដែលមនុស្សអាចធ្វើសេចក្តីល្អបានស្ដាប់ធัวបានរៀនធัวបាននេះតែអញ្ចឹងទៅអត់បានឃើញគុណយល់ខុសទៅទៀតហ្នឹងត្រឹមតែថាម៉ែឪបង្កើតកូននឹងមកចឹងទៅដល់អញ្ចឹងវាអត់មានឃើញតួគុណហ្នឹងឯងអាហ្នឹងច្រើនណាស់មិច្ឆាទិដ្ឋិហើយក៏ប្រើប្រាស់ជីវិតខ្ជិលទៅប្រមាថធ្វើប្រហែសទៅពេលលាបោឡែទៅឬក៏ប្រមាថជីវិតខ្លួនឯងស្លាប់តាមផ្លូវចោលអីចឹងទៅអីហ្នឹងមកវាអត់ឃើញតម្លៃនៃជីវិតណាហ្នឹងឯងកម្របានកើតមកជាមនុស្សហើយងាយទេណាបើយើងសិក្សាធម៌ព្រះអង្គទៅកិច្ចឆោមមនុស្សស័កបដិលេផោហ្នឹងគឺថាអរគុណបុណ្យមែនទេណាហ្នឹងឯងហើយឧបត្ថម្ភឲ្យយើងបាននៅរស់ទៀតហើយសំណាងបានជួបបត្រៃ3ដកទៀតហើយបុណ្យយើងមានជាក់ស្ដែងយើងមានបត្រៃសរណគមទៀតត្រៃណគមក្រៃលែងជាងសមាបត្តិ8លោកីអភិញ្ញាដែលអត់មានបត្រៃណគមទៀតចឹងទៅយើងអរគុណអ្នកដែលមានគុណលើយើងតិចតួចអីហ្នឹងក៏ដោយដែលធ្វើឲ្យយើងបានរស់មួយថ្ងៃហ្នឹងណាយើងចំណេញសម្បើមណាមួយថ្ងៃមានត្រៃណគមមានសិលមានសមាទិដ្ឋិហ្នឹងចំណេញសម្បើមហ្នឹងហើយអញ្ចឹងយើងអរគុណអ្នកដែលជួយទំនុកបំរុងយើងមើលថែយើងអីហ្នឹងអរគុណណាស់មកអំពីយើងឃើញផលចំណេញហ្នឹងហើយផលចំណេញរបស់យើងចំណេញដើម្បីអរិយមគ្គព្រោះយើងប្រាថ្នាវិវត្តៈហ្នឹងឯងពុទ្ធังសរណង្ឆាមិធម្មังសរណង្ឆាមិសង្ឃังសរណង្ឆាមិបានជួបនឹងសតិប្បដ្ឋានទៀតហ្នឹងឯងនឹងយើងអរគុណបុណ្យមានតម្លៃជាងមាសប្រាក់លុយកាក់ណាដែលយើងនៅរស់ជាមនុស្សនេះយើងសុខចិត្តថាចំណាយប្រាក់បណ្ណាដែរប្រមាណក៏បានឲ្យតែបាននៅរស់ហ្នឹងឯងប៉ុន្តែនៅរស់ក៏ត្រូវតែអស់ទៅតាមពេលវេលាព្រោះមហាអំណាចពេលវេលាហ្នឹងវាទៅពៀស៊ីនៅសពសត្វហ្នឹងឯង
phải trời phây buồn màu chẳng dân mình ai từ thơ mấy còn ai tê pe về liền nó prao có mình prao có tại dân trời prao ơi ban phải giáo ơi chùm nành bộ chỉ vật ní prao trem trâu chùm nành cho bà na nông cầm nào chìm mà nô ơi luôn anh ban phải giáo sốc ơi nè tây có ban phải giáo sốc tây chiết và sa na tiền chỉ vật nâng á chẳng phây buồn máu dân ắt đa về nè ngày prao na prao này rồi hốt đo từ pe trời đăng thà trời slap có dân ắt tọ slap tiền rồi biết đôi thà rồi bo để dân chua cái vô một prao chuẩn nành nam này ấy đọc pe dân ao cái vinh nhá miền là o con cái thai mà nâng ngày để bàn ở trong chùa màu nó bỏ nâng prao tới miền bây giờ nâng ngày miền an đi sang chùm nành cho na rứ xung bay ta dân mình chua cái đó đôi dân tinh ruột yuan vô mà prao dân đôi dân prao tới ban bây giờ đặt cái vai văn rồi có dân prao ban chia bây giờ tới vót thư bón tới tiền ấy sập group 5 năm 10 năm ấy chẳng nó đọcไปchát tới dân miền sẽ đài vậy vô chùm nanh cho ba má còn mà tao mày à nó ba thằng kia ấy tới dân sẽ đài à nó đời dân pra tới khơi ra chùm nanh đời ca pra nâng chẳng tới dân đọcไปchát tới tình mùi tiết à bạc chuẩn nành nâng tình bàn mà rồi lan cả bàn nữa à đôi xa lan mùi đó á dần vô mà prai chuẩn nành á cái đập riệp á còn tình mà quan lan cả bàn đây chẳng là lan mùi để khôi nó dân tục tăng đó bờ miền đấy dân đặt tăng là o mơ đó lan bồ ran ấy phong chứ nâng này thà mình bạ tăng thế còn đầm tình tới nâng này bài thế nâng chẳng tới hay dân tự tình mùi tiêu đồ là o cho nó đôi dân pra chi vật nó đôi lan chứ priệp á chuẩn nâng bôn rồi bao bên tên đó nâng ngành tinh than xua ban tên của mùi tròn nó than nát các bạn này ấy dân ta sẽ đai với tập hiệp chiêm nô nâng ngành đào pe trời slap trao tới dân tự tình nào cầm nát sọc cái tệ phô hay không chừng nào priệp đây bọc quơ thì đó ta bài chết dân khai ấy khai để xa cái này nơi miền nó vẫn tới khai và man đó từ sau mong ngày tê màu bị dân miền mẹ là nát tệ rưỡi phía bên này rưỡi đang thèm một cái slap có dân thôi bón ao sờ bài chết rưỡi chẳng á đó đó từ bên ban sọc cái tệ phục tới ta ao từ lọp màu vĩnh ta ọt màu nên ngày nơi nó đập thua tầm rạch mẹ pha ấy dân tới và đệ đi tiền tới không tê và lô anh chẳng tới chẳng cho mọi bằng con cháu cùng khai bón đó dân miền chỉ vật rồi nơi rồi ngày nâng hay bịa cùng khai bón bịa phục bút đó miền bịa nhau mê nên để bẹt cả tha ấy sầm tay tới cái này nó bong con trai nơi thà rồng luông thì cái đấy cứ phục bút đó ong truông ao dương của rụp bón bỏ bua ao dương thưa bón đòi chất tập ba cao lang vô chất tục đã ao pơ chỉ mũi nâng bồn nâng ngày nâng cứ và ông truông này nóm ở dương đào tam phơi bồn nâng ai chẳng tiền nu bạn say xây lô bạn say phê nu bạn say nâng ngày một bò sạt dương bàn chụp và thua nâng bồn nâng ô bạn say tới chết ngọt tới đập thua vuông tới cả bà nhà tới sầm rạch à đây giờ mẹ nông triệt nâng cả bàn đây của triệt nâng nâng miền lô cọt ra thua đó nâng ngày tầm may bà chụp bón nâng cứ nơi miền Anna kia bị phò lá nâng ngày nông tha sợ mình nơi vọt từ mẹ nâng tha để mà phải chia tệ cột ở mấy tu cái rụ thua đó nâng ngày cái nông sần thiên là vậy nâng gặp đào sâu tìm mùi nâng màu nâng tha có bàn sầm đai nông tệ thì nào bị phèn ở sâu của miền nông khi còn đây khăn được cảวันở nia cái ta sầm máy cá lô cọt rạ đó nâng ngày xăm cu á sầm rạp bột bò sạt dương dây miền tên nâng ngày vô dương cao máu nông sọc má dương sọp ngáy có lộc bay tu tư nông và tê để căn bột sa na rồi tê cứ sọc mai dương cứ nguồn nông thom ở Việt Nam hay trừ nông sọc mai dương mau sọp ngáy bột sa na chết thì chậm hơn lang tiết mà làm lang chiêng 50 năm mà rồi năm một nâng men đời xa thá miền cáp sập sai từ trai bầy đọ đẹp cho tha chuyện sẽ đây anh bột bò rồi sạt dương chơi đập thua chơi rồi xa sơ cứ khóc bị đâm
nâng ngày vì đám tôi chỉ về mình miền sầm phê rẹ mình miền kêu ấy đi đây phơn ấy từ mấy thế có mình sầm bồ nè sầm ma tiền sờ ấy đại tề tịch men tên mà phum rồi nè cầm sờ pram ấy ở vua chết tục đại thà cầm sờ thử ấy nó về ọt miền á mà phum nó cò men tên nó sọc khmai dương nó tại đo mà lời nó cứ sầm bồ nè cầm sờ ấy nè đập thua riêng thua chưa pha men là ngày nó cứ chỉ mà xanh lẽ nạ thầm qua để thà bột bò để sạt dương năng thầm cái để trà chật đầm bay năng bàn từ tu sầm bát lô cọt tả thua sầm cua tám hai sầm là mớ cho đi mày tới máu mà lại để cái nào sum namaskar thay cùngรัตนตรัยทั้งใบดาวสเกย์กรุบนักสเกย์จัตลาสับกาสมกราบวันกุมคนจัดตั้งบุญปองดาวสเกย์กรุบนักสเกย์กัดกรายสมมากรุบนักครูแก่ดาวสเกย์กรุบนักสเกย์กัดกรายสมกรุบยันยนต์ปบสัตตั้งอ้อจิตติกรุบจิตติจัตลาไงได้ยังเจียน่ะกุมสัตตั้งอ้อบานรวมมัดเตะเนียในแต่จะรวมจะมือลูกครูนำไปตะกราบถวายบังคมจำพวกสมเด็จให้บานสลับปะทอลูกครูในเปทำไมนี่ในจิตติจรัทลาจำพวกปิเปลี่ยนปัญญาหลวงพ่อปองกูจิตติรีนะสำหรับปุตบอดสับยังเป็นออกกะปั่นเป็นในบนกศลจีพิเศษคือการสลับปะทอประสนใบยังมันบานสนับมันบานดังมันบานโยนเต้ยังตั้งออกนี้มันยีเล็กบองในเปวิเลียนดำเนียนดำลายดิเมาตัวโยกเปียเปลี่ยนปัญญาระบบออกบานเต้ให้มันอย่างที่ก็ยังก็มันยีหนึ่งเมียนการเล็กบองในการยีโดยจิตเตียนหนักเตียนกระสอบหนักเตียนจะดาวโดยลูกครูคอมปังรึงเป็นเจ้าบางหางเอายังจะเรื่อยร้อนเปวิเลียตั้งออกให้ยังเมนออกกับบานบเป็นในเตียนในกุศลนี่จะได้ให้การเรียนต่างออกนี้ไปยังเหมือนบานสลับเป็นทั่วกุศลหนักสลับบ่ยังก็มันการดังบานได้จนขยมออกคนจิตติบัมพดให้ขนมเนียมจะปวดบริษัทขนมไทยนี่ขยมเบียนสำนูใบจำนายลูกครูจรัทลาในขนมปปุตติการระบบปองให้เจดิเซคือขนมกัจปรนบัตแต่ขยมบานศึกษาให้บานสังเกตเป็นนักเรียนขนมเรืองธรรมกุลได้พระองค์สำแดงแกะตรงไปเรื่องพระปริยัติโทได้พระองค์สำแดงดาวละโอให้ไอ้ขนมกุลระบบปฐวนี้คือขังจงแกะตรงหนึ่งขนมโลกุตระโทโดยตรงไอ้ปุตบริษัทยังมาจำนวนกดมันบานสนับบานศึกษาได้ละโอกดบานโยธาขนมสมัยปปุตตะองกงนื้อสดับตามในประโสดก็อาจตรัสดังบานได้ตัวใบจะยังเหมือนบานศึกษานื้อปรมาตถอนิกายโยลดูชนะตายจิกายโยลเนินจำใจได้เตลุครูให้ตาบุคคลในบานสดับในประโสดให้บานสำหรับเมียพอนุตายจิพดปีกายโยลปีปรมาตถอบานได้หรือเตนั่งนึกตีมวยตีปีคือยำก็นะสมัยพุทธกาลให้หนึ่งสมัยยังสับไงไงนี้ก็จะมีแต่เพียบเขาเคลียแต่ตามอุปนิสัยในบุคคลนั่นไงประเภทบุคคลได้เจโอเคได้ตาญูดับโดยทั้งแคบเมียติกาก็สำหรับเมียพอบ้านจังไอ้วิปัสสตาญูอธิบายจากได้นั่นก็อาจสำหรับบ้านแต่ดาวแต่ยังมาสับไงยังดับศึกษาโดยเมติกาได้โดยนิเต
ក្តីចឹងក៏មិនតាន់បានសម្រេចក៏តេតួងទៅនឹងបរិបត្តិធម៌ហ្នឹងឯងហ្នឹងឯងបើត្រឹមតែនិយៈបុគ្គលដែលគួរដល់ការណែនាំណាពធណែនាំឲ្យសម្រេចមគ្គផលបានហ្នឹងបុគ្គលទី3ណាចាំហ្នឹងបងប្អូនកូនចៅទី1ស្ដាប់ដោយសង្ខេបបានសម្រេចទី2ស្ដាប់ដោយពឹកស្ដាយ៉ាងនិយាយចឹងណាស្រួលស្ដាប់ហើយទី3គឺថាទាំងពីរហ្នឹងហើយតែមិនតាន់បានសម្រេចហ្នឹងឯងមិនមែនអត់ស្ដាប់ទេណាស្ដាប់រហូតដល់មកពឹកស្ដាហើយអត់បានតតែបប្រតិបត្តិទៀតហ្នឹងឯងដូចថាយើងទៅពេទ្យចឹងណាពេទ្យរោគយើងថាពេទ្យជាបាលទៅជានៅពេទ្យនឹងទាំងដងហ្នឹងណាហ្នឹងឯងគ្រូពេទ្យធ្វើអីមើលអីចឹងទៅហ្នឹងឯងនៅដាក់សេរ៉ូមដាក់អីចឹងទៅរួចទៅជាទៅមកផ្ទះវិញជាហើយអ្នកជំងឺដែលផ្សេងទៀតទៅយកថ្នាំមកលេបនៅផ្ទះទៀតអញ្ចឹងណាហ្នឹងហើយប្រហែលខែអីចឹងទៅរាប់ខែអីទៅមិនចាំបាច់នៅសម្រានពេទ្យទេតែត្រូវយកចិត្តទុកដាក់តាមលោកគ្រូពេទ្យវិជ្ជាបញ្ជាហ្នឹងទៅលេបថ្នាំត្រូវធ្វើយ៉ាងម៉េចថែរក្សាសុខភាពត្រូវហាត់ប្រាណឲ្យមោមកុំឲ្យខ្លាំងអីចឹងទៅបរិភោគអាហារមិនអញ្ចឹងត្រូវធ្វើតាមទៀតធ្វើមិនធ្វើតាមរោគរើហ្នឹងឯងបាក់ទៅពេទ្យទៀតអីចឹងទៅយ៉ាត់មើលលេងជាតែធ្វើតាមអាហ្នឹងក្នុងន័យប្រៀបចឹងណាន័យថាយើងនៅក្នុងនៃយៈបុគ្គលនេះត្រូវប្រឹងប្រែងប្រព្រឹត្តបរិបត្តិតាមធម្មវិន័យនឹងឯងចា៎ព្រោះយើងពេលស្ដាប់ខែពឹកស្ដាទៅអត់បានសម្រេចទេហ្នឹងឯងអត់មានបញ្ញាចាក់ធ្លុះសច្ចធម៌ទេអញ្ចឹងត្រូវបរិបត្តិហ្នឹងឯងត្រូវប្រឹងប្រែងបរិបត្តិឲ្យបានត្រឹមត្រូវហ្នឹងឯងអញ្ចឹងក្នុងលំសាដែលសិក្សាប្រសូតហ្នឹងប្រសូតហ្នឹងគឺដល់ពេលបានសម្រេចមគ្គផលគឺចាក់ធ្លុះទៅក្នុងបរមត្តធម៌ហ្នឹងឯងដោយដែលព្រះអង្គដែងបញ្ញញ្ជេបរិសោកាយរាថេណាំងបណបណាំងតាមហេឆន្ទាំងកាយរាថៈសុខោបញ្ញសឧចយោហ្នឹងលើកឲ្យខ្លីយ៉ាងមកនាងលេខទេពធីតាសម្រាប់សោតាបត្តផលហ្នឹងឯងប៉ុន្តែនៅក្នុងហ្នឹងគឺបញ្ញាចាក់ធ្លុះត្រង់ថាបញ្ញញ្ជេបរិសោកាយរាថេណាំងបណបណាំងបើអ្នកធ្វើបុណ្យត្រូវធ្វើឲ្យរឿយហ្នឹងឯងធ្វើទាំងពេញចិត្តផងព្រោះបុណ្យនាំមកនៅសេចក្តីសុខសុខោបញ្ញាសឧចយោបញ្ញាដែលស្ដាប់ទៅវាដឹងថាបុណ្យនាំមកនៅសេចក្តីសុខនេះណាវាអត់មានអត្តាសត្វបុគ្គលអ្នកធ្វើបុណ្យហើយក៏អត់មានអត្តាសត្វបុគ្គលអ្នកទទួលផលបុណ្យទេបានសុខក្នុងភពនោះមែនប៉ុន្តែបញ្ញាលះអត្តានុទិដ្ឋិបានសម្រេចសោតាបត្តផលហ្នឹងឯងតែដល់ទៅយើងរៀនចាំសូត្រទៅវាអត់បានសម្រេចបានយើងត្រូវមកសិក្សាឲ្យពឹស្ដាទៅដើម្បីឲ្យដឹងថាបុណ្យនឹងឯងមហាកុសលដែលប្រព្រឹត្តទៅនឹងគឺអង្គធัวជាអីដែលជាបរមត្តធัวនឹងស្ដាប់រឿយសិក្សារឿយហើយបុណ្យជាកម្មបច្ច័យហ្នឹងកម្មបច្ច័យយ៉ាងម៉េចឲ្យកើតឡើងយ៉ាងម៉េចអាហ្នឹងឯងដែលត្រូវតេតួងនឹងបរមត្តអភិធម្មហ្នឹងអញ្ចឹងការដែលយើងរៀនព្រះអភិធម្មហ្នឹងជួយដល់ការបប្រតិបត្តិសតិប្បដ្ឋានហ្នឹងឯងយើងដឹងខ្លួនយើងទៅហ្នឹងឯងដឹងយើងបានដឹងកាយវេទនាចិត្តធัวប្រសូតទៅសំដែងតែប្រធានសូត្រកាយវេទនាចិត្តធัวប៉ុន្តែបញ្ញាយើងវាអត់ដឹងកាយហ្នឹងស្អីវេទនាចិត្តធัวហ្នឹងយ៉ាងណាយើងរៀនហ្នឹងគេណារៀនឲ្យបានយល់ដឹងដើម្បីឲ្យមានសតិហ្នឹងរលឹកដឹងតាមដែលរៀនហ្នឹងគឺថារៀនឲ្យយល់ហើយបរិបត្តិអប់រំសតិរឿយទៀតណាដោយការសោយអារម្មណ៍អញ្ចឹងហ្នឹងឯងធម្មតាបញ្ញាយើងទន់ខ្សោយវានៅប្រកាន់តែយើងអ្នកសោយយើងអ្នកសបាយយើងអ្នកសុខយើងអ្នកទុក្ខហ្នឹងឯងតលតែសតិរលឹករឿយទៅបានវេទនាជាបរមត្តហ្នឹងប្រកបឡើងហើយអត់មានអត្តាអ្នកសោយអារម្មណ៍ទេអាហ្នឹងវាត្រូវពឹងលើស្មារតីខ្លួនយើងហ្នឹងហ្មងហ្នឹងហើយរៀនដូចតែគ្នាប៉ុន្តែយើងអត់អាចដូចថាបើយើងសួរទៅសេចក្តីវានៅតែប៉ុណ្្នឹងឯងតែការដែលយើងត្រូវយល់ដឹងវាជារឿងសតិរលឹករឿយដែលយើងដឹងថាវេទនាសោយអារម្មណ៍ហ្នឹងវាអត់មែនជាប្រុសស្រីកុហកបព្វជិតអីទេ
គឺសុខវេទនាក្តីទុក្ខវេទនាក្តីអទុក្ខមសុខវេទនាក្តីវេទនាអីក៏បានដែរធ្វើឲ្យហាមតណ្ហាអត់ចាំបាច់ត្រូវការទៀមទាអារម្មណ៍អីជាទីត្រេកអរពេញចិត្តដើម្បីខ្សែផ្សោយទេដល់ទៅសតិប្បដ្ឋានចម្រើនឡើងយើងឃើញសតិប្បដ្ឋានមានលក្ខណៈផ្ទុយពីតណ្ហាត្រូវការអ្វីដែលជាទីត្រេកអរពេញចិត្តតែសតិប្បដ្ឋានអត់មានត្រូវការអារម្មណ៍ឲ្យជាទីត្រេកអរពេញចិត្តទេគ្រាន់តែមិនប្រកាន់អាការសោយអារម្មណ៍នឹងតែប៉ុណ្្នឹងទេមិនប្រកាន់ថាជាយើងអ្នកសោយអញ្ចឹងនេះឯងជាផ្លូវទៅនិព្វានផ្លូវទៅនិព្វានយ៉ាងម៉េចថាតែប្រធាននឹងឯងចម្រើនបញ្ញាហាមទិដ្ឋិនឹងឯងតទាំងគបហណៈបដិបត្តិហាមទិដ្ឋិនឹងឯងជាផ្លូវទៅព្រះនិព្វានមកអំពីទិដ្ឋានបាសនាជាឧបនិស្ស័យឲ្យសម្រេចសោតាបត្តមៈទិដ្ឋិដែលមកប្រកាន់ថាយើងអ្នកសោយនឹងឈប់កើតជារៀងរហូតនឹងឯងសម្បត្តិព្រះនិព្វានអញ្ចឹងមានលក្ខណៈផ្ទុយពីតណ្ហាតែប្រធានហ្នឹងយើងអ្នកបដិបត្តិហ្នឹងឲ្យដឹងខ្លួនយើងឲ្យដឹងថានេះជាសតិដូចយើងធ្វើទានឲ្យដឹងថាមិនទានរក្សាសិលអាមិនសិលបានយើងអប់រំទានសិលហ្នឹងទៅចម្រើនសមាធិមិនគ្រាន់តែនឹកមរណសតិឬពុទ្ធោអរហង្គអីចឹងទេតលតែមានសតិសម្បជញ្ញៈមកដឹងចិត្តស្ងប់នេះយើងនឹកគុណពុទ្ធនឹងឯងប៉ុន្តែធ្វើទុកក្នុងចិត្តទៅចិត្តស្ងប់និវរណៈធัวសតិសម្បជញ្ញៈដែលដឹងសេចក្តីស្ងប់នឹងឯងចឹងថាធ្វើទុកក្នុងចិត្តយ៉ាងម៉េចបានស្ងប់អញ្ចឹងធ្វើទុកក្នុងចិត្តអញ្ចឹងទៀតអានឹងបានហៅថាសមថៈភាវនាតលតែដឹងសមថៈបានយើងចម្រើនសមថៈភាវនាប្រែចម្រើនណាឬយើងទៅររ៉ែត្បូងអញ្ចឹងយើងអត់ស្គាល់ត្បូងតែយកតែម្បែងថ្មម្បែងដបមកឬថាទៅរមាសឃើញតែលឿងមកចេះតែយកមកវាមិនមែនមាសហ្នឹងឯងបន្តឲ្យយើងរៀនឲ្យដឹងថាអាម៉េចត្បូងអាម៉េចមាសអីចឹងណាឲ្យច្បាស់ទៅបានយើងទៅយកចំមាសចំត្បូងមកយ៉ាងណាមិញបន្តតែយើងដឹងតែចិត្តស្ងប់នឹងដឹងច្បាស់បានយើងចម្រើនចិត្តស្ងប់ទៅជាសមថៈភាវនាមិនគ្រាន់តែនឹកចោលងើមចេញចូលទៅតែតាមខ្យល់ចេញចូលទៅអីចឹងទៅរួចទៅដល់ទៅថាទុក្ខវេទនាកើតឡើងហ្នឹងហើយអញ្ចឹងវាថាធ្វើហ្នឹងថាបានសេចក្តីទុក្ខវេទនាកើតឡើងអញ្ចឹងហើយអីមើលវេទនាអីហ្នឹងអញ្ចឹងទៅប៉ុន្តែវានៅក្នុងសេចក្តីប្រកាន់ខ្លួនអ្នកមើលវេទនាហ្នឹងហើយអត់បានដឹងពីកុសលថ្នាក់សតិប្បដ្ឋានហ្នឹងហើយគ្រាន់តែដឹងថាមើលចោលហើមចេញចូលហើយមានទុក្ខវេទនាប៉ុន្តែនៅក្នុងសេចក្តីសម្គាល់ខ្លួនអ្នកបដិបត្តិហ្នឹងណាអានោះមកពីអត់បានដឹងលក្ខណៈរបស់សតិប្បដ្ឋានសតិប្បដ្ឋានគឺបរមត្តធម៌ប្រកបអត់ត្រូវការអ្វីទៀតទាំងអស់ផ្ទុយពីតណ្ហាហ្នឹងហើយតណ្ហាគឺត្រូវការយ៉ាងនេះត្រូវការយ៉ាងនេះហើយអានេះវានៅក្នុងទិដ្ឋិខ្លួនអ្នកបដិបត្តិហើយត្រូវការឲ្យវេទនាយ៉ាងនេះត្រូវការមើលយ៉ាងនេះធ្វើយ៉ាងនេះអាហ្នឹងវាត្រូវការដើម្បីឲ្យខ្លួនឯងអ្នកបានណាបដិបត្តិទៅវានៅតែខ្លួនឯងអ្នកបានដដែលហ្នឹងឯងអាហ្នឹងវាអត់មែនជាសតិប្បដ្ឋានទេព្រោះនៅតែទិដ្ឋិចម្រើនឡើងអញ្ចឹងឯងអញ្ចឹងអប់រំតេបដ្ឋានវាតលតែដឹងថាតេបដ្ឋានហ្នឹងគឺបរមត្តធម៌ប្រកបហើយហាមទិដ្ឋិព្រោះអត្តាវាអត់មានស្រាប់មកហើយវាមានតែទិដ្ឋិឯងដែលមកចាប់ប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណឥឡូវហ្នឹងខ្លួនយើងអ្នកលឺអាហ្នឹងអត្តាយើងអ្នកលឺអត់មានទេអត់តាំងពីដើមមកហ្នឹងហើយប៉ុន្តែតែឥឡូវនេះដែលថាយើងសម្គាល់ថាមានយើងហ្នឹងគឺមានយើងអីថាមានយើងពងលឺពងស្ដាប់លឺអាហ្នឹងគឺទិដ្ឋិវាមកចាប់ប្រកាន់លឺហ្នឹងថាយើងទៅដល់ទៅសតិរលឹកចិត្តលឺហ្នឹងទៅអាទិដ្ឋិហ្នឹងវាអត់កើតហ្នឹងហើយហាមទិដ្ឋិនឹងឯងអានឹងបានយើងដឹងថាសតិប្បដ្ឋានបរមត្តធម៌ហ្នឹងប្រកបអញ្ចឹងយើងអត់ទាមទារត្រូវការអារម្មណ៍របស់សតិហ្នឹងឯណាអត់ត្រូវការថាឲ្យអារម្មណ៍យ៉ាងនេះឲ្យអារម្មណ៍យ៉ាងនេះឲ្យអារម្មណ៍យ៉ាងនេះដូចតណ្ហាអត់ទេអត់ត្រូវការទេនេះអាមិនត្រូវការហ្នឹងឯងហាមទាំងតណ្ហាទៀតហ្នឹងឯងបរមត្តធម៌អីក៏បានដែរឲ្យតែមិនមែនយើងបានហើយយើងយកត្រង់ដែលប្រកបជាបរមត្តនឹងឯងហ្នឹងហើយមានសតិអប់រំរឿយណាអត់មានខ្លួនយើងសុបាយណាក្នុងជីវិតហ្នឹងឯងអ្វីចូលមកដល់ជីវិតរបស់យើងវាទៅជារឿងល្អដោយសារយើងមិនចេះតែបន្ទុះទោស
អ្វីក្នុងលោកហ្នឹងយើងបន្ធូរបន្ថយអាការបន្ទុះតោះទៅវាទៅជាទទួលយកដោយបញ្ញាទទួលហ្នឹងទទួលដើម្បីទម្លាក់ចោលតែកាលណាទទួលដោយបញ្ញាដឹងតាមតែក្តីពិតមិនប្រកាន់មិនប្រកាន់នឹងឯងដែលជាការទម្លាក់ចោលហើយបើយើងចាប់ដើមបន្ទុះតោះយកតែរបស់ជាទីពេញចិត្តអាហ្នឹងគឺមិនផុតទេប្រហែលថ្ងៃទៀតតែយើងនៅរស់ដូច្នេះគឺថាវានៅតែក្នុងការតាមតឹងអ៊ីនអត់ស្លាប់ទៅទាំងនៅតែការតាមតឹងចង្អៀតចង្អល់អញ្ចឹងហ្នឹងហើយអញ្ចឹងគឺត្រូវប្រតិបត្តិណាគឺថាមានបញ្ញាទទួលយករឿងចូលមកដល់ជីវិតហ្នឹងណាកុំចេះតែតាំងចិត្តដោយថាប្រកាន់ខ្លួនឯងយ៉ាងនេះយ៉ាងនោះដើម្បីនឹងថាវាមិនសមទទួលយ៉ាងនេះវាសមតែយ៉ាងនោះអីចឹងគឺកុំប្រកាន់ខ្លួនឯងសមមិនសមមកត្រូវឲ្យដឹងថាអ្វីដែលចូលមកដល់ជីវិតរបស់យើងគឺជាមេរៀនជាមេរៀនសច្ចៈធัวជាមេរៀនជាការពិតទាំងអស់ហ្នឹងហើយអញ្ចឹងគឺថាការដែលយើងទទួលដោយបញ្ញានេះចម្រើនណាហ្នឹងហើយអត់មានតោមនោះបន្ទុះតោះក៏អត់មាននេះតណ្ហាអីទៅជាមួយនឹងអ្វីដែលចូលមកដល់ជីវិតនឹងទេហើយដឹងជាធម្មតាធัวនៃជីវិតទៅតែងតែមានអ្វីទាំងអស់នឹងអញ្ចឹងដឹងរឿយអញ្ចឹងទៅជីវិតហ្នឹងគឺថាក្នុងចិត្តរបស់យើងនឹងឯងចឹងថាយើងសូមរឿងល្អពីចិត្តរបស់យើងណាគឺថាអប់រំទូមានចិត្តមិនតោមនោះមិនទូតោវាអត់មានរឿងអាក្រក់អីដែលប្ររពពីខាងដើមមកណាក្នុងដំបូងហ្នឹងដោយថាចេះតែសូមរឿងល្អណាហ្នឹងឯងឲ្យខែឆ្នាំនឹងដាច់រឿងអាក្រក់ទៅផងវាធ្វើមិនដាច់វាដាច់យ៉ាងម៉េចបើអាមេតោះហ្នឹងដែលរឿងមិនល្អដោយសារចិត្តយើងទេណាចិត្តយើងគិតទេដែលមានរឿងមិនល្អចូលមកជីវិតយើងហ្នឹងណាចូលមកហ្នឹងគឺអារម្មណ៍ណាហើយដែលយើងថារឿងមិនល្អមកពីយើងតោមនោះទេមិនរឿងហ្នឹងមិនល្អស្រាប់មកទេសូម្បីតែសេចក្តីស្លាប់ហ្នឹងហើយយើងសម្រាប់សេចក្តីស្លាប់សិតតែអាក្រក់សម្រាប់យើងមែនទេមកពីយើងបន្ទុះតោះជាមួយសេចក្តីស្លាប់ហ្នឹងតើហ្នឹងហើយតែបើយើងអប់រំមរណសតិរឿយទៅនឹកដល់សេចក្តីស្លាប់អារម្មណ៍នៃភេវនាទៅទៀតហ្នឹងគ្រាន់តែលើកពីសេចក្តីស្លាប់អត់មានរឿងអីចូលមកជីវិតយើងអាក្រក់ទាំងដងអត់ទេតលតែយើងតោមនោះបន្ទុះតោះបានទៅជារឿងមិនល្អដោយសារចិត្តយើងតោមនោះបើយើងអប់រំចិត្តល្អរឿយទៅអារឿងមិនល្អកាន់តែរសាយបាត់ទៅរឿងស្អីវាទៅជារឿងឲ្យចម្រើនបញ្ញាទៅវិញហ្នឹងហើយទោះជាមានបញ្ហាឧបសគ្គខ្លះក៏រំលឹកដាស់តឿនដោយថាការដែលយើងនៅតោមនោះនៅបន្ទុះអីខ្លះអញ្ចឹងណាឲ្យយើងដឹងថាមិនមែនរឿងហ្នឹងអាក្រក់មករកយើងទេតែយើងវានៅតោះនៅតោមនោះអញ្ចឹងទៅយើងបរិបត្តិទៅដោយថាជាមួយគ្នាអ្នកដតីហ្នឹងហើយអ្នកដតីមិនស្មោះត្រង់អីនឹងយើងអីអញ្ចឹងណាហ្នឹងហើយជាភរិយាស្វាមីឬក៏ជាមិត្តភក្តិអីយ៉ាងណាយ៉ាងណីអីអញ្ចឹងទៅយើងវាចិត្តតែទៀមទាចង់បានអាភាពស្មោះពីគេហ្នឹងបានវាចិត្តតែតោមនោះវាចិត្តតែកើតទុកហ្នឹងឯងបើយើងដឹងថារឿងរបស់មនុស្សរឿងរបស់មនុស្សវាប្រព្រឹត្តទៅតែបែបហ្នឹងឯងជាធម្មតាណាហ្នឹងឯងធម្មតារបស់មនុស្សយើងចេះតែប្រកាយប្រកាន់ឲ្យអ្នកដទៃនឹងល្អជាមួយយើងស្មោះត្រង់ជាមួយយើងចឹងទៅវានាំឲ្យយើងកើតទុកគេយើងដឹងថារឿងរបស់មនុស្សអ្នកណាស្មោះក៏ស្មោះទៅមានអីទៅយើងតបស្នងឲ្យល្អទៅណាមិនស្មោះទេក៏ឲ្យទៅយើងដឹងថាធម្មតាហើយសូម្បីតែខ្លួនយើងហ្នឹងក៏ចឹងដែរធម្មតាវាតែងគិតពីខ្លួនយើងហ្នឹងឯងគិតជាងអ្នកដទៃអ្វីវាត្រូវគិតខ្លួនយើងហ្នឹងណាគ្រាន់តែវាមិនដល់ថ្នាក់ទៅរមិលគុណអ្នកដទៃអីវានៅដឹងគុណមេត្តាបិតាគុណអ្នកដទៃអីចឹងទៅហ្នឹងឯងនឹងប៉ុន្តែយើងក៏ត្រូវតែយល់ថាមនុស្សវាតែងតែគិតពីខ្លួនឯងពេលយើងមានបានធូរធារល្អអីចឹងទៅគេចិត្តតែអ៊ូអមកពេលយើងខ្វះខាតឬក៏ដួលរលំអីចឹងទៅអ្នកដទៃក៏ក្រៀកចិត្តចេញទៅឬក៏តោះអធិស្ស្រ័យអីធម្មតាមិនចូលចិត្តអីចឹងទៅជួនកាលយើងអត់ដឹងថាយើងធ្វើអីខុសអ្នកដទៃមិនចូលចិត្តយើងស្អប់យើងក៏យើងមិនចាំបាច់ទៅសួរដេញដោអីទេអាហ្នឹងគឺថាព្រោះសូម្បីអ្នកដទៃដែលស្មោះនឹងយើងក៏មិនមែនជាតួបុណ្យក្នុងចិត្តយើងហ្នឹងហើយនឹងសំបីតែស្មោះគ្រាន់តែថាយើងបានសបាយជាមួយគ្នាស្មោះធ្វើបុណ្យធ្វើទានអីជាមួយគ្នាអញ្ចឹងណាប៉ុន្តែ
ទីបំផុតនៅតែបែកគ្នាអញ្ចឹងអ្វីដែលចាំបាច់គឺសេចក្តីល្អក្នុងជីវិតរបស់យើងនេះហ្នឹងឯងអាហ្នឹងយើងមានចាំបាច់ទៅទៀមទាពីអ្នកដទៃណាធ្វើសេចក្តីល្អឲ្យខ្លួនយើងទៅដោយថាជាមួយអ្នកដទៃយើងមានមេត្តាចិត្តទៅហ្នឹងឯងមេត្តាចិត្តជាមួយនឹងគ្រប់សត្វទាំងអស់ណាគ្រប់ជីវិតគ្រប់សត្វទាំងអស់ហ្នឹងចឹងទៅត្រូវមានមេត្តាចិត្តប៉ុន្តែមិនមែនបានដូចថាត្រូវតែខ្សែគប់ទេណាហ្នឹងឯងមេត្តាហ្នឹងគឺបានដែលយើងមិនទោសមនោះមិនបន្ទុះមិនតោះមិនខឹងមិនស្អប់ព្រោះគ្រប់គ្នាសិតតែជាអ្នករួងគ្រោះយ៉ាងទៅហើយនេះមេត្តានេះឯងទាំងដែលរក្សាចិត្តរបស់យើងឲ្យសម្រេចវិបស្សនាសម្រេចមគ្គផលបានដោយមេត្តានឹងជាបតតឋានហ្នឹងដែលពុទ្ធបរិស័ទយើងសិក្សាទៅអប់រំចម្រើនកុសលធម៌ហ្នឹងទៅបានយើងឃើញសំខាន់ណាស់ដែលត្រូវសិក្សាបរមត្តធម៌ហ្នឹងទាំងមកសម័យយើងសប្ថ្ងៃហ្នឹងពុទ្ធបរិស័ទយើងចម្រើនក្នុងពុទ្ធសាសនាយល់ប្រសូតសំខាន់គឺដោយសារយើងសិក្សាបរមត្តធម៌អញ្ចឹងបានមានអ្នកថាពីមុនខ្ញុំស្ដាប់អត់ត្រូវពិរោះអត់ត្រូវយល់ដល់តែបានរៀនអភិធម្មទៅស្ដាប់យល់ហ្នឹងស្ដាប់ប្រសូតហ្នឹងយល់មកពីអីមកពីប្រសូតហ្នឹងជ្រៅទៅដោយអត្តទៅដោយសេចក្តីដោយបង្កប់ទៅដោយសភាវៈដូចមើលនៅក្នុងបដិសម្បទាមេអីហ្នឹងតែប្រសូតទៅហ្នឹងតែតេតួងទៅនឹងបរមត្តធម៌ហ្នឹងឯងចាប៉ុណ្ណឹងចឹងសូមអធិស្ឋានអ្នកគ្រូផងសូមជឿសំណួរមួយចុះបងចាំថ្ងៃណាចាំសួរនៅពីទៅចាំថ្ងៃទៅដល់ទៅពេងកុំចាំសួរទៀតអញ្ចឹងដោយសារថាសូមអនុញ្ញាតពីប្រធានដើម្បីបានពោលចម្រើនពរញាតិញោមបរិស័ទចម្រើនពរលោកគ្រូទាំងអស់លោកគ្រូធម្មយាចាអង្គប្រុសទាំងអស់គ្នាដោយសារថាពេលវេលាយើងក៏ដល់ម៉ោងហើយគ្រាន់តែយើងចេញទៅស្ទះផ្លូវខ្ញុំគណៈថាភាពចម្រើនពរជំរាបជូនញាតិញោមពុទ្ធបរិស័ទចម្រើនពរជំរាបជូនលោកគ្រូញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមជាអង្គ2តោនជូនលោកគ្រូដើម្បីថ្វាយសម្ដេចហើយញាតិញោមខ្លះតិចសួរថាថ្វាយប្រគេនអីច្រើនព្រោះប្រសង់បទសម្ដេច250អង្គដែរណាញោមណាសម្ដេចមើលថែកូនចៅដល់ទៅ250អង្គក្នុងវត្តគឺទី1បាសកទាឈីមើនិងឧបាសិកាឈឹមមួយលីឧបាសកឈឹមអ៊ីវឧបាសិកាលឹមមួយស៊ីមឧបាសកឈួរគឹមសានឧបាសិកាឈឹមហៀឧបាសកឈឹមជាងនៅឧបាសិកាឈួរសុលីឧបាសកអ៊ុនសុខេងឧបាសិកាឈឹមស្រួយឧបាសកតាំងហាំងកងនិងឧបាសិកាលឹមសុគៀងឧបាសិកាឈឹមចន្ទាលោកហៃលៀបចឹងបងហ៎ហៃវលៀបលោកសំវងនិងលោកស្រីកៅនិមលឧបាសិកាប៉ុកសុកនិងជាអង្គ2តោនសម្រាប់ជូនលោកគ្រូថ្វាយសម្ដេចរួមដោយកន្ត្រកផ្កាកន្ត្រកផ្លែឈើទៅជាកម្មព្រះខេមចិត្តរង្សីសឿនសុខាចៅការវត្តនីសាគរជូនទឹក FIG លោកគ្រូសម្រាប់ថ្វាយសម្ដេចហើយនឹងទៅជាកម្មផងដែរហើយញោមបាសកច័ន្ទហៀងបាសកាជាហាងហួរជូនទៅជាកម្មលោកគ្រូសម្រាប់ថ្វាយសម្ដេចផងដែរហើយញាតិញោមពុទ្ធបរិស័ទដែលត្រូវការពរណាបច្ច័យ4សម្ដេចជូនអីយ៉ាងណាចូលរួមជាមួយអំប្រុសអញ្ចឹងច្រើនពរអរគុណញាតិញោមយើងខមាទោប្រទោសហើយយើងចេញដំណើរទៅតែម្ដងតើឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងប្លន់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដល់ខ្ញុំព្រះករុណាទុក្ខបត្តាចនិនតង្ខាភយំបន្តាចនិមភយាសោកម្មបន្តាចនិសោកាសាពេពេបានេណោបានញាតិញោមបីថាតាក់ក្នុងវិជានេះ30នាទីមកញាតិញោមទៅការទៅប្រាប់ឲ្យខ្លះដឹងផងខ្ញុំខ្ញុំជ័យទៅរួមគ្នាបងណាខ្ញុំជ័យទៅជួបចូលទៅហ្នឹងប្រាប់ថាបងមេដាសង្ឃារីយើងពេលឡា